លុយបងណាគឺបងអូនដឹកជញ្ជូនជូនបងទាំងអស់បងណាហើយម៉ូតូមានពន្ធបងបាទថែមួកថែមសាំងថែមវិជ្ជាជូនបងទៀតឲ្យបងសុបាយចិត្តបងណាបាទគឺពិសេសមែនតើបងមកទិញហាងម៉ូតូបងអូនគឺមិនខកបំណងទេគឺម៉ូតូធំមានរហូតដល់បាទ140គ្រឿងជាងបងណាបាទតិចទៀតយើងនឹងឃើញទស្សនភាពម៉ូតូធំនរគ្នាបងចង់បានណាអីបងចង់បានសេរីអីពិសេសមែនតើបងណាបាទបាទអញ្ចឹងបងប្អូនអ្នកគាត់បានមើលវីដេអូនេះកុំភ្លេចជួយ share និង like តនេះបងណាបាទមកកម្មទូរស័ព្ទបងបាទឆេម៉ូតូ4ម៉ាំគឺបាទបាទបងចង់បានម៉ាកអីក៏បានដែរបងណាបាទបងមើលពិភពម៉ូតូហាងបងអូនបងណាបាទបាទបងចង់បានម៉ាកអីបងចង់បានសេរីបងណាបាទបងចង់បាន GPS Gen តម៉ែន1000ជាងបងចង់អឹមឆ្លាស់18បងចង់បានអឹមឆ្លាស់16 17 18បងណាបាទតម្លៃ20ជាងបងចង់បាន CB 150បងចង់បាន Honda XR បងណាបាទពិសេសមែនតើបាទពិភពម៉ូតូធំបងណាបាទពិភពម៉ូតូធំគឺមានច្រើនគ្រឿងមែនតើបងមិនបាច់បារម្ភថាហាងបងអត់មានម៉ូតូទេបងជួយ share ID ដល់បងប្អូនទៀតបងណាបាទជួយ share ID ដល់បងប្អូនទៀតបាទពិសេសមែនតើបាទ GPX ថតថ្មីថ្មីបងណាបកពីកេះតែម្ដងបងណាបាទបាទម៉ូតូហាងគេមានគឺហាងបងប្អូនមានដូចគ្នាបងបាទគឺហាងបងប្អូនគឺមានច្រើនតែម្ដងបងចង់បាន CB កាហ្វេប្រភេទកាហ្វេតម្លៃ24 25ក៏មានបាទតពី20 6 27ក៏មានបងណាបាទប្រភេទ CB កាហ្វេបងពិភពម៉ូតូល្បីនៅប្រទេសថៃបងអឺប្រទេសជប៉ុនបងដឹងណា CB បាទគុណភាពវាល្អមែនតើបាទ GPX នេះក៏ចឹងដែរបងណាបាទ GPX ក៏បងអូនមានផ្នែកមួយ GPX Gentleman បងណា GPX Gentleman បាទអរគុណច្រើនបងគួយជួយស្ដាប់បងអូនម្នាក់មួយបងណាបាទបងកុំភ្លេចមកហាងបងអូនបងណាបងចង់បានសេរីអីបាទបងចង់បាន CVR បងមលោះក៏បងអូនមានបងណាបាទយកកណាត់ជូនទៀតស្ដីបងចង់បាន Z250 អត់ពុនក៏បងអូនមានបងណាបងចង់បាន CVR 250បងអូនលក់ជូនបងតែ1550 1850បងណាបាទ CVR បាទ CVR ម៉ាស៊ីន250បងអូនលក់តែ1850ជូនបងឯងបងណាបាទព្រីបិយ៉ាព្រីមួកសុវត្ថិភាពព្រីសាំងបងណាបាទបងចង់បាននិនចាបងណាកាវ៉ា250កាវ៉ា300បងណាបាទបាទពិសេសមែនតើបងហាងបងអូនបងណាម៉ូតូធំច្រើនមែនតើបាទបងចង់បានសេរីអីក៏បានដែរជាមួយហាងបងអូនបងណាបាទបាទនិនចាគឺថ្មីថ្មីបង250ម៉ូតូជប៉ុនតែម្ដងបងណាបងណាមានការធានាម៉ាស៊ីនជូនបងរយៈពេល6ខែទៅ1ឆ្នាំសម្រាប់ម៉ូតូមកទឹកតែបើសិនជាម៉ូតូថ្មីដូចជា GPX ដូចជាអីថ្មីថ្មីគឺបងអូនមានការធានាម៉ាស៊ីនរហូតដល់រយៈពេល2ឆ្នាំបងណាបាទបាទ CVR នេះអត់មានពន្ធបងណា1000ជាងឯងបងណាម៉ាស៊ីន300បងណាបាទថៃសុទ្ធតែម្ដងបាទកូនថៃបងណាបងណាបងដែលស្ទើរលុយបងអាចយកបានមានពន្ធវា3ជាងបងបាទបាទ CB 1ទឹកតម្លៃតែ28ជាងឯងបងបងណាម៉ូតូបាសក្រុមហ៊ុនបងមុននឹងទិញម៉ូតូបងសួរម៉ូតូគេសិនថាបាសក្រុមហ៊ុនឬក៏បាសថៃបងបាសខ្ញុំបាសក្រុមហ៊ុនបងណាបាទហើយខ្ញុំលក់តែ28កន្លះខ្ញុំធានាម៉ាស៊ីនជូនបងមួយឆ្នាំបាទ Yamaha O15 បងណាបងបាទ Yamaha O15 បងណាបាទគឺមានស្តុកត្រាប់ត្រាប់ថ្មីថ្មីតែម្ដងបាទគឺម៉ូតូហាងបងអូនលក់តែរបស់ថ្មីថ្មីរបស់ខ្ចីខ្ចីបងណាបាទបាទអត់លក់តម្លៃថោកហើយរបស់ថោករបស់អនឲ្យបាត់ដូចបាស់គេទេបងណាបាទបងចង់បងរំលោះបងចង់ទិញលុយសុទ្ធ25ខែក្រុងកុំភ្លេចឆាតសួរព័ត៌មានប្តីធ្វើការរងចាក់បងណាធ្វើការរងចាក់យកបានលឿនមែនតែនបងអ្នកសម្រាប់អ្នកធ្វើការរងចាក់បងណាបាទអញ្ចឹងបងជួយមនុស្សប្រមឹកបង CB មកតាក់បងជួយសែបអូនបន្តិចបងណាបាទបងជួយសែបបន្តិចបងណាបាទបងជួយសែបអូនម្នាក់បន្តិចមកបងណាបាទអាណិតប្អូនបងជួយសែបអូនម្នាក់បន្តិចមកបាទពិសេសមែនតែនបងណាបាទប្រភេទ CB បងណាបាទពិសេសមែនតែនបងបាទបាទបងចង់បានមកអីបងចង់បានម៉ូតអីក៏បានបាទតែមិនយកចូលនេះអត់ទាន់លៀងទឹកឯងបងបាទបាទ CB អត់មានទេអាជាស្រ័យបងណា20ស្ដាងមានតែអត់ពុនបងណាបាទ GTR មានរហូតដល់5ដល់10គ្រឿងណា GTR
អត់ដែរមកលេងបងប្អូនហ្នឹងនេះអត់ថ្មីអឺមកថ្ងៃមកលេងតាមថ្ងៃណាផឹកស៊ីអញ្ចឹងទេបាទបងចង់បានម៉ាអីបងចង់បានម៉ូតអីបងណាបងចង់បាន CBO បងចង់បានប្រភេទ CB កាហ្វេបងណាបងណាបាទបងចង់បាន Yamaha XT សិតបងណា1000ជាងឯងមួយខែត្រឹមតែ60 70 80ដុល្លារសម្រាប់អ្នកបងរំលោះបងណាមិនបាច់មានប្រាក់កក់បងណាបាទមួយខែ70 80ដុល្លារទេបងបាទពិសេសមែនតើបងណា Yamaha XT សិត1000ជាងឯងបងបាទ1800ជាងឯងបង Yamaha XT សិតបងណាបាទបាទ1800ជាងឯងបងណាបាទរបស់ក្រុមហ៊ុនបងណាបាទជប៉ុនសុទ្ធតែម្ដងបាទ Kawa 250 Kawa 300 CVO ផ្នែក2 CVO ផ្នែក1បងណាបាទ GPX ថ្មីថ្មីបងណាបាទពិសេសមែនតើបាទបងចង់បានមកអីបងចង់បាន Yamaha O15 ឆ្នាំ2018ក៏បងអូនមានបងចង់បាន CVO 250តម្លៃ1000ជាងបាទ Share Idol ទេបងបាទបាទអធិស្ឋានបងហាខ្ញុំអត់មានលក់ម៉ូតូម៉ាស៊ីនធំទេបងអញ្ចឹង BM អត់មានទេណាបាទអធិស្ឋានបងណាបាទបាទរួចរាល់ណាបងណាបាទបាទវាមានតម្លៃប្រហែលក្បែរ 10,000 ឬក៏ 10,000 ជាងទេបង BM នៅណៃសួរហ្នឹងអូនបាទវាមានថ្លៃអូនបាទអញ្ចឹងចង់បាន GTO ពណ៌ខ្មៅបាទខ្ញុំមានពណ៌សពណ៌ក្រហមមកណាបាទ XA អត់ពន់អត់មាននេះអធិស្ឋានអូនណាបាទបាទអូនចង់បាន GPX ផ្នែក1បងចង់បាន GPX ផ្នែក2បងចង់បងរំលោះត្រឹមតែមួយខែ60 70 80ដុល្លារបងនឹងខ្លាចជាម្ចាស់ម៉ូតូធំកម្លាំង 150cc បាទថៃឡែនមានការធានាម៉ាស៊ីនជូនបងរយៈពេល1ឆ្នាំពីហាងផ្ទាល់តែម្ដងមកណាបាទធានាបញ្ហាម៉ាស៊ីនភ្លើងប្រព័ន្ធភ្លើងប្រព័ន្ធនេះគឺ GPX ខ្ញុំធានាជូនរយៈពេល1ឆ្នាំបាទសម្រាប់ម៉ូតូមួយទឹកបាទម៉ូតូថ្មីខ្ញុំធានា2ឆ្នាំបាទពិសេសមែនទែនបាទធ្វើការអេនៅកំពង់សោមក៏បងបានណាបងណាបាទសំខាន់គឺបងមានឯកសារគ្រប់គ្រាន់ហើយបងអាចឆាតសួរព័ត៌មានក្នុងភ័យបងផ្ទាល់តែម្ដងបាទបងឆាតសួរព័ត៌មានភ័យបងតែម្ដងបាទបាទសិត250តម្លៃតែ1000ជាងឯងបងណាបាទអត់មានពន្ធទេបងសិត250ម៉ូតូថៃបងស្អាតមែនទែនបាទនិនចា300តម្លៃវា28ជាងបងណាបាទ28ជាងបាទមាន CB មាន Yamaha M ស្រាថ្មីថ្មីមែនទែនបងបាទបងចង់បានមកអីបងចង់បានសេរីបងចង់បងមលួបងចង់ទិញលុយសុទ្ធបាទបាទបាទសំខាន់អ្នកតាមបាទខ្ញុំបងបានចិត្ត20នេះឯងបងអ្នកតាមខេតគាត់ខ្ញុំដាក់ឯកសារប្រហែលរយៈពេលប្រហែលជាប្រហែលជាមួយខែនេះក៏បើតំណតំណងមួយក្រុមហ៊ុន L L O L C បងណា25ខែក្រុងអ្នកដែលបានគឺអ្នកហ្នឹងគឺឯកសារគ្រប់ហើយមានគ្រប់លក្ខខណ្ឌមកគេបើយើងអត់បានមកបើយើងខ្វះលក្ខខណ្ឌមកគេបើយើងយកអត់បានបាទអធិស្ឋានបាទបាទបាទគឺមិនមែនបងអត់បានទេគឺបងបានបងណាបាទអ្នកដែលដងបងអត់បានមកពីយើងអត់គ្រប់លក្ខខណ្ឌមកគេបាទបាទអញ្ចឹងយើងកុំអាខឹងកុំអីគឺដោយសារអីឲ្យតែគ្រប់លក្ខខណ្ឌមកគេគឺយើងបងបានទេបងមិនមែនបងអត់បានទេអញ្ចឹងបាទពិសេសមែនទែនបាទបាទអរគុណច្រើនអូនតម្លាញ់បាទបងត្រឹមតែមួយខែ60 70 80ដុល្លារបងណាបាទពិសេសមែនទែនបងណាបាទបងកុំភ្លេចជួយ share របស់នេះបងណាបងជួយ share បងជួយ like page របស់នេះបងណាបាទបាទបាទបងជួយ share like page របស់នេះបងណាបាទប្រភេទsky បងណា1550រួចរាល់ណាបងណាបាទ sky 1550រួចរាល់ណាបងណាបាទបាទแซ1แซ1អូនណាបាទ MSX 125តម្លៃវា700ជាង600ជាង800ជាងបងណាបាទតម្លៃពេញ1850អូនអត់ពន្ធទេអាហ្នឹងណាបាទបើមានពន្ធតម្លៃវា3000បងណាបាទបាទបាទអរគុណបាទឆាប់ទៅហើយបងបងទំនេរជួយតបអូនបាទបាទអរគុណច្រើនអូនណាបាទដោយសារគេចូលសួរច្រើនពេកអូនចឹងអូនជួយแซបាទបងចង់បាន XR បងចង់បាន M ឆ្លាស់ពណ៌លឿងពណ៌ខ្មៅពណ៌ពីពណ៌ដល់គោបងណាបាទពិសេសមែនតើបាទ CB 400មានហូត15 6ផងបាទ Yamaha O15 បងណា M ឆ្លាស់ថ្មីថ្មីបាទច្រើនមែនតើបាទពិភពម៉ូតូធំពិភពបោះដុំមកហាងម៉ូតូធំបងណាបាទហើយបើឆែកនឹងចា300តិចមើលបាទ
Yamaha O15 បងណាបាទតម្រៀបឲ្យបងប្អូនបាទមកចង់បានមកឯកបានណាតលាទៅថោកជាងគេបងណាបាទបាទអឹមឆ្លាស់ថ្លៃ1000ជាងក៏មានបងណាបាទ GPX ថ្មីថ្មី KOXU បាទ Puza បាទ GTO XR បងមកក្រៅទេម្ដងបងណាបងចង់បាន XR ថ្លៃ27 28 26បងណាបាទទៅចោលទៅណាបាទបាទពិសេសមែនតើបងណាបាទបាទ28កាឡាបងណាបាទ28កាឡាជាមួយកាវ៉ានិនចាសិត300បងណាបាទបាទអរគុណច្រើនអូនសំឡាញ់បងណាបាទអញ្ចឹងបងប្អូនដែលគាត់នៅឆ្ងាយដែលបងមលូអត់បានអីកុំខឹងប្អូនបងណាបាទទ្រាំម្ដាយម្ចាស់ហាងបងនៅបងបានណាបងកុំខឹងប្អូនបងណាបាទបើបងថ្ងៃណាបងសំលុយចិត្តបានឬក៏បងខ្វះប្អូន4 500ឬក៏បងម៉ូតូអឹមឆ្លាស់ថ្លៃ2005 2007បងមានតែ2000ក៏បងអាចយកម៉ូតូពីហាងប្អូនដែរបងណាបាទអញ្ចឹងធម្មតាបងមលូគេទៅរឿងឯកសារតិចបងណាណានៅតាមខេត្តឆ្ងាយបើយើងនៅធ្វើការភ្នំពេញគឺបងបានលឿនបងណាបាទនៅកំពង់ស្ពឺក៏យកបានដែរបើតាដូចជាដល់មានចេញបាត់ដបងយកបាននេះគាត់ថាយើងត្រូវមិនឲ្យមានគ្រប់លក្ខខណ្ឌមកគេអញ្ចឹងណាបងបាទដូចជាទី1មានអ្នកធានាពិតប្រកបដូចអញ្ចឹងណាបាទមានផ្ទះសបាយពិតប្រកបបើយើងអត់មានផ្ទះនៅក្នុងតែបើយើងមានអាស័យដ្ឋាននៅក្នុងផ្ទះពុកម្ដាយយើងចេញឈ្មោះក៏យកបានដែរបងបាទអធិស្ឋៃបាទសត្វពីអាហារ1850អូនអត់ពុនសត្វពីអាហារអត់ពុន1850អូនបាទនេះសត្វពីអាហារបាទសបកថ្មីថ្មីតែមកណាបាទសបកថ្មីថ្មីតែម្ដងបាទបាទ1850ណាតម្លៃពេញCBO 250នេះ1850បងណាតម្លៃពេញវា21តែខ្ញុំមកចោះសល់1850ជូនណាបាទបាទបាទពិសេសមែនតើបាទ XR មាន20មានតម្លៃ26ជាងកង់តង្មៀហើយ0405តាមតម្លៃវាបងណាបាទនេះទៅកង់មាសបងនេះបាទបាទទៅកង់តង្មៀបងបាទ20ជាងបងក្រុម3 XR ឡៃខ្ញុំបង0405បងណាអឹមឆ្លាស់អញ្ចឹងដែរបងពិសេសមែនតើបងចង់បានម៉ាអីបងចង់បានសេរីអីអញ្ចឹងអាណិតបងប្អូនដែលបានមើលវីដេអូបងប្អូនបងជួយ share បងណាបាទទិញលុយសុទ្ធចឹងប្រមាណបងបាទបងចង់បានម៉ាអីទេបងភ័ក្របងណាបាទបងចង់បានម៉ាអីគេបងប្អូនមើលទៅមិនអត់តន់សុំបងប្អូនគុំប្រកែប្រកាន់បងណាបាទបងអាចពេលបងប្អូនចប់ live បងបងអាចឆានបងប្អូនបានបងណាបាទអញ្ចឹងបងប្អូនទៅតាមដានទៅមើលម៉ូតូរបស់គ្នាបងបាទបាទបងចង់បាន GPX បាទបាទអេចទ័រមានពូនអត់បាទអេចទ័រខ្ញុំអត់មានទេអូនណាជាស្រ័យបាទបាទបាទបងចង់បានអឺ A15 2018បងណាតម្លៃតែ3000ទេបាទពិសេសមែនតើ Puza 017 Puza 018 016 M ឆ្លាស់អត់ពូនក៏មានបាទ KO ផ្នែក1 KO ផ្នែក2បងណាបាទពិសេសមែនតើបងចង់បានសេរីអីបងចង់បាន CBO បាទបងចង់បាន GT បងណាបងចង់បានរបៀប CB Cafe អាប្រជា CB Cafe នេះមកណាបាទមកច្រើនមែនតើបងបាទបងមើលហាងប្អូនមើលបងបាទច្រើនមែនតើអញ្ចឹងជួយ share ឲ្យដល់អ្នកនេះបាទពិសេសមែនតើបាទចង់បានសេរីអីចង់បានម៉ាអីក៏បានដែរបងណាបាទបាទកាវ៉ា300អានេះអាលុតដែរមើលអាកាវ៉ាឆេបាទ20ជាងឯងបងសិន300បងណាបាទលុតតែ20 20ជាងឆេអូឆេអែមែនតើបាទមិនសិនកន្លងទីតែម្ដងបាទពិសេសមែនតើបងចង់បានសេរីអីចឹងបងជួយ share អូននោះនេះបងណាបាទបាទ CVO 150បាទថ្មីថ្មីតែម្ដងបងណាបាទតបបងបាទបាទគឺថ្មីថ្មីតេងតែម្ដងបងណាបងបងមលូត្រឹមតែមួយខែ70 80រៀលបងណាបាទ CVO 2015ថ្មីថ្មីមែនតែនបងបាទបាទពិសេសមែនតែនបាទ GTO 650បាទតម្លៃតែ 2,000 ជាងម៉ាស៊ីនធំមែនតែនបងណាអ្នកដែលឆ្លាញ់ម៉ាស៊ីនធំអ្នកដែលឆ្លាញ់ប្រភេទពួក Rider ម៉ាស៊ីនធំធំទេបាទត្រូវមែនតែនបងណាបាទបាទបាទអរគុណចាស់អូនតម្លាញ់បាទពិសេស CB នេះបងចោតកើតហើយ CB 400ក៏មាន CB GP Gentleman ក៏មាន XR ក៏មាន CBO 1000ជាងក៏មានបាទ M ឆ្លាស់ក៏មានមកទឹកមានថ្មីមានបាទបងចង់បានមកអីបងចង់បានម៉ូតអីបងណាមានច្រើនមែនតែនបាទរាប់រយគ្រឿងតែម្ដងបងណា
បាទ CB 25ជាងអូនណាបងបង discount ដល់25ជាងហើយបាទបាទពិសេសមែនទេណាមូច្រើនអាមូអាឡៃនោះអាកន្លែងសុទ្ធមូនោះហើយអាយស្អែកបោកទឹកមួយចេញអស់នោះតែលិចបោកបោកចេញបាទកូននេះមកព្រោះខាន់កូនឈាមទេមូច្រើនពេកចឹងបាទអឹមស្រះអត់ពុនតម្លៃវាមាន7 10ជាង8 10ជាងហើយ20ស្ដាក់21 22អូនណាបាទនេះសោះ017មួយគ្រឿងណែនេះ17 10ប៉ែទេបាទបើចោះសោះ17 10កាឡាស្អាតធានាម៉ូតូស្អាតបាទនេះប្រភេទខ្ញុំណែនាំម៉ូតូនេះមួយទៀតបងណាបងតែគាត់ស្ទើរលុយបងណាបាទបងតែគាត់ស្ទើរលុយបងណាបាទអឹមស្លាស់នេះបាទប្រភេទបាសសាំងកពួរបងណាបាទធានាម៉ាស៊ីនរយៈពេល6ខែទៅ1ឆ្នាំដូចគ្នាបងណាបាទគឺតម្លៃវាតាមតម្លៃ8 10កាឡា9 10ហើយ7 10កាឡាមានរហូតដល់4 5គ្រឿងបងនេះបាទប្រភេទអឹមស្លាស់នេះផ្លាក់លៃហើយបងថ្មីថ្មីមែនតើបាទយើងអត់លុយយើងយកអានទៅបាទ6លេខដូចគ្នាមកជីខ្លាំងដូចគ្នាបងធានាជូនមកណាបាទ6លេខដូចគ្នាបងនេះបាទកុំទើវាស្អាតមែនតើបាទ6លេខដូចគ្នាបងពិសេសមែនតើបងណាបាទមកជួយសៀងអស់នេះបងណាបាទជួយសៀងអស់នេះឆែកនេះបើអីអានទីមើលទៅមុខជ្រើណាមតោអាយយកមុខខាំបាទជួយសៀងអស់នេះបងណាបាទ1000ជាងក៏បានអឹមស្លាស់ជីទេបងណាបាទមកចង់បានស្រីនក៏បានមកចង់បាននេះក៏បានបងណាបាទហើយតែទៅលេខនេះមើលតែបានទៀតហៅបងអឡូបាទលឺតើអញ្ចឹងតែខ្ញុំតេតបឲ្យវិញបានខ្ញុំគប់ឡាយវីដេអូនេះបងណាបាទខ្ញុំគប់លក់ម៉ូតូឡាយតិចបាទពិសេសមែនតើបងចង់បងមលួបាទ XR តម្លៃ27 26 28 29បងណា XR បាទបងចង់បាន CVO បាទបងចង់បាន CVO បាទច្រើនមែនតើបងណាបាទគឺពិភពបាទបងចង់បាន CVO បាទអរគុណច្រើនអូនតម្លាញ់បាទជួយ share ឲ្យដល់អស់នេះបាទយើងទៅទិញម៉ូតូហាងណាដែលមានម៉ូតូច្រើនបាទលឿនលុបមែនតើចង់បានម៉ាកអីចង់បានម៉ូតអីកំងបានអស់បងបាទស្ទើរតែម៉ូតូធំដែលមានការធានាម៉ាស៊ីនជូនបងអស់បងណាបាទ A15 បាទកាវ៉ាតាគី D Tractor CVO CVO បងណា CVO 150 CVO 250កាវ៉ា D Tractor បងណាបាទAprila OE4 Yamaha O15 បងណាសិតតែតម្លៃ1000ជាងឯងបងចង់បានម៉ាកណាបងចង់បានម៉ូតណាបងឆានបងអូនបងណាបាទបាទ KTM ឌូកមាន014 013 015បងណាបាទតម្លៃតែ1000ជាងបងពិសេសមែនតើបាទបាទបងចង់បានម៉ាកអីក៏បានបងណាបាទបាទ1450បាទសម្រាប់ KTM ឌូកនេះបាទបាទ Aprila 1550បាទ CB 1000ជាងបាទ KO បាទYamaha O125 ហើយនឹងប្រភេទនេះគេហៅ KOXC បងណាបាទ1000អ្នកណាមកមុនបានមុនខ្ញុំលក់តែ1650បងបាទកង់តែក្រូច1650 KOXC ហើយនឹង Yamaha O125 បងណាបាទ1750បង Yamaha O125 ម៉ូតូជប៉ុនសុទ្ធតែម្ដងបងណាបាទកម្លាំង125ហើយ KO ថ្មីថ្មីក៏ខ្ញុំមានច្រើនបាទខ្ញុំមានច្រើនមែនទែនបងមិនបារម្ភទេបងណាបាទដូបអីក៏ខ្ញុំមានច្រើនខ្ញុំជម្រាបចាំបងប្អូនឲ្យបងចង់បានសេរីអីបងកុំភ្លេចមកហាងបងប្អូនបងណាបាទបងចង់បានសេរីអីបងចង់បានម៉ូតអីក៏បានដែរបាទបងរំលោះក៏បានលុយសុទ្ធក៏បានបងណាបាទ D Tractor នេះក៏មាន1000ជាង1750បងណាបាទ CVO 150បាទគឺមានច្រើនមែនទែនបងណាបាទពិភពបងនេះមើល CVO បងណា1 2បាទ3 4 5នៅមុខទៀតបងណាមុខ2ទៀតបាទ CVO ដូបបងណាបាទពិសេសមែនទែនគឺម៉ាស៊ីនខ្ញុំធានាមកទុកមកជូនថ្មីថ្មីជូនបងមកសម្រាប់ម៉ូតូពីហាងបងអូនគឺខ្ចីខ្ចីចឹងតែម្ដងបងណាបាទគឺខ្ចីខ្ចីញ៉ាញ់តែម្ដងបាទកាវ៉ា D Tractor នេះតែ1750អ្ន
អ្នកណាមកមុនបានមុនបងណាបាទបងចង់បងមលួបងចង់ទិញលុយសុទ្ធបងឆាតសួរព័ត៌មានបងណាបាទបាទយ៉ាមហា XT សិត1000ជាងឯងបាទពិសេសមែនតើសិតតែម៉ូតូជប៉ុនបងបាទបងចង់បានមកអីបងចង់បានម៉ូតអីពួកបងជួយ share ដល់នេះបងណាបាទបាទភូសា1000ជាងក៏មានបងណាបាទ CVO 1300 1400ក៏មានណាបងពិសេសមែនតើបាទពិសេសមែនតើបងណា1300 1400 1500 1700 1800តាមសេរីម៉ូតូបងណាបាទបាទ CB តម្លៃវា20ជាងបងណាបាទ CB អីបង1000ជាងបាទអានឹងបាទក្រុមហ៊ុនថៃបងណាបាទក្រុមហ៊ុនថៃបាទអានេះKTM ឌូក៏1000ជាងដែរណា1750រួមរាល់ណាបងណា KTM ឌូមានច្រើនមែនតើបាទនេះបាទ Bad Boy តម្លៃ1150បងណាបាទ Bad Boy បាទ KOXU បាទ CBO បាទគេហៅអានេះ GTO បងណាបាទមានគ្រប់ពណ៌គ្រប់ម៉ូតជាមួយម៉ូដែលហាងបងអូនបងចង់បានម៉ាស់អីបងចង់បានសេរីបងណាបាទនេះប្រភេទនិនចាបាទសាំងកពួរបងណាបាទ1350បាទបាទម៉ាស៊ីនធំបូមភ្លោះបងណា1350និនចាសាំងកពួរស្អាតមែនតើបាទ1550បាទ KO បាទ GPX មានរហូតដល់ចិត្ត20គ្រឿងបងណា GPX បងណាថ្មីបបពិសេសបាទ GTO អ្នកឆ្លាញ់ KO GTO នេះបងណាមាន650មាន250បងបាទមាន1000ជាងមាន2000ជាងបាទនិនចាតម្លៃ20ស្ដាងក៏មានបងណា KO 1000ជាងក៏មាន GTO 1000ជាងក៏មានបងណា GTO 2000ជាងក៏មានបាទគឺមានច្រើនមែនតើបងបាទបងបាច់ប្រឡំហាងបងអូនបងណាបាទមានច្រើនមែនតើបងចង់បានមកអីបងចង់បានសេរីអីបងណាបាទគឺបងមកតាក់តងហាងបងអូនមកបងចង់បងរំលោះក៏បានបាទបងទិញលុយសុទ្ធក៏បានបងចង់បងរំលោះក៏បានបងជួយ share ដល់អ្នកនាងបងណាបាទជួយ share ឲ្យបងអូនទាំងអស់គ្នាបងសំឡាញ់សំណប់ចិត្តបាទ Exeter ចាំពេលចប់ការឡាយតាក់តងមកសួរបងណា Exeter មានបាទសូមមើល CB 400អូនណាបាទពិសេសមែនតើ Yamaha O15 បងណា1000ជាងAprila OF4 ក៏1000ជាងដែរបាទផ្នែក3បាទម៉ាស៊ីនស្អាតតាមមែនតើខ្ជុះខ្ជួយបងណាភ្លើងក៏ភ្លឺល្អដែរពួកនេះបាទនេះភ្លើងវាស្អាតមែនតើបាទ Aprila 1000ជាងឯងឌូក៏1000ជាងឯងបាទបងចង់បានមកអីបងមកកំងហាងបងណាបាទបាទស្អាតស្អាតមែនតើបងពិសេសមែនតើបាទជួយ share ផងនេះបងណាបាទមើលអមស្វាក់មើលបាទណាបាទមួយណាមួយណាក្រោយនេះខ្លាំងខ្លួនមានណាពូទៅមានតាលឿងពូទៅយេតិចអត់ឯខែត07តែតែខ្ញុំចាយដល់មកមកដល់16ពូឡាយឡាយមិនទាំងមកឯមុនទេ16បាទមកជួយសែនរបស់នេះបងណាបាទនោះអាគីនោះមើលមើលមើលទៅណាអាជីតាដែរបាទបាទនោះកោតតែមកវិញទៅបានបិទអើតោះធ្វើយកធ្វើទឹកសិនឯងកោតតែមកយកវាអត់តាយទេចាំមិនដឹងចាំយើងឯងទៅយ៉ាងកន្លងដល់17កោតតែ27ហើយនៅយកទៅបើយក17ខ្លាញ់26កន្លះហើយនោះអត់ទេនោះនោះចេញញ៉ាញ់មកបាទបងជួយ share របស់នេះបងណាបាទបងចង់បានមកអីក៏បានដែរបងបាទពិភពម៉ូតូធំហើយបងបាច់បារម្ភអីបងបាទបងចង់បានសេរីអីក៏បានដែរ GTO មានរហូតដល់ចិត្ត20គ្រឿងបងបាទ GTO ផ្នែក1 GTO ផ្នែក2បងណាបាទអូ GTO ផ្នែក1ច្រឡំខ្ញុំច្រឡំ GPX នេះបាទនេះគាត់ចង់បាន GPX មិញអូននេះបាទនេះ GPX អូនណាបាទ GPX ទាំងអស់នេះបាទជួយ share ឲ្យបងអស់នេះបងណាបាទបាទនេះ GPX ថ្មីមែនតើបាទបកកេះតែម្ដងបាទធានាទូនមិញយកនេះគិតគុតឲ្យទៅតើបងស៊ីឥឡូវទិញអត់បានទេមិនឆ្លៃចូលម៉ូតូលើពួកអមឆ្លាស់នេះបាទនេះ CB បងណាបាទអមឆ្លាស់ថ្មីមែនតើ
បាទបងចង់បានម៉ាអីបងចង់បានមកដូចក៏បានណាជួយ share ទាំងគ្នាបងណាបាទបាទ O15 2600លក់អត់បងបាទ O15 2016អរគុណច្រើនដែលបងអូនអោយអូនអូនអោយតម្លៃបងណាបាទបាទពិសេសមែនតើអូនអោយតម្លៃបងមកណាអរគុណច្រើនមែនតើបាទពិសេសមែនតើអូនណាបាទអរគុណច្រើនមែនតើតែគាត់ថាជម្រាបថា018នេះគឺតា2908ក៏លក់បានអូនដោយសារបងលក់តម្លៃនេះគឺបងចង់ឈ្នះហាងមួយចំនួនដែលគេលក់33-34តែហាងបងលក់ជូនតែ3000ទេអូនណាបាទមានចាក់សាំងខែមួកបងណាបាទតា2908ក៏បងលក់បានហើយបងជម្រាបជូនតែច្បាស់បងណាប្រភេទ Yamaha R15 ព្រោះហាងបងលក់អត់សូវកាត់ថ្លៃហ្មងណាបាទហើយអូនណៃអាចចូលមើលផេកគេថ្មីថ្មីតែគេលក់តម្លៃហ្មងយើងដឹងណាបាទនេះនិនចាបងណាបាទរੂរាន់មែនតើបងណាកាវ៉ានិនចា250គឺម៉ាស៊ីនខ្លាំងខ្លាំងមែនតើបាទ CVO បងណាបាទអត់ពន្ធក៏ខ្ញុំមានទេបងណា CVO 1000ជាងឯងរੂរាន់បងណាបាទ1950អត់មានពន្ធទេបើមានពន្ធ3ជាងព្រីពួកផ្នែក2ហ្នឹងប្រភេទម៉ូតូថ្មីម៉ាស៊ីន300បាទថៃបងណាបាទមិនពីហាអានេះពួកម៉ូតូថៃមកគឺម៉ាស៊ីន300ឯងបាទអានេះយ៉ាមហា O15 បងណាបាទថ្មីថ្មីមែនតើបាទបើអូនយកអានេះបាននេះខ្ញុំគិតឲ្យតែ24ជាងឯងបងយ៉ាមហា R15 នេះបងណាបាទ2016បាទនេះ CVX ថ្មីថ្មីមែនតើបងចង់បានមកអីបងជួយឲ្យបេះដូងរបស់នេះបងណាបាទបើបងឆ្លាញ់ហាងម៉ូតូធំបងជួយផ្សាយរបស់នេះបងណាបាទបាទអញ្ចឹងអូនចង់បាន CVX 20ស្ដាងអូនណាបងណាមាន22ជាងបាទរੂរាន់ណាបងណាបាទអញ្ចឹងអូនចង់ទិញអូនចាំឆាតទូព័ត៌មានហាងបងក៏បានអូនណាបាទពិសេសមែនតើបាទនេះ CB ដែលគាត់ឆ្លាញ់មិញបងណាកាហ្វេ Cafe បាទពិសេសមែនតើអូនណាបាទ CB Cafe បាទសោះស្អាតមែនតើអូនបាទបាទពិសេសមែនតើបងណាទៅមើល CB Cafe អញ្ចឹងជួយ share ID របស់នរនេះបងណាបាទជួយ share របស់នេះបាទសុំមើលសិត25បងឆ្នាំវា01415អូននរនេះតែម៉ូតូថ្មីអូនស្អាតណាបាទតែនឹងបាទថៃ015អូននេះម្លងម៉ាស៊ីនវាខ្ចីហ្នឹងបងនេះអូនបាទមើលម្លងម៉ាស៊ីនអូនណាបាទនេះម្លងម៉ាស៊ីនបងខ្ចីបងណាធានាមិនអត់ដល់ដោះធានាម៉ាស៊ីនអត់ដល់លូរឺណាធានាម៉ូតូសំណុំបងណាតែឆ្នាំក៏ស្រីមដែរបាទម៉ាស៊ីនវាវិញគឺល្អមែនតើបងណាបាទគឺនាំចូលពីប្រទេសថៃបានមួយគ្រឿងមួយគ្រឿងទេបាទរបស់កម្ររបាទយើងគិតថាមានពន្ធ3000ដែរ3000ស្ដាងមួយស្រីហ្នឹងណាបាទបាទអឺ gentleman បងគិតឲ្យតើអានេះបងគិតឲ្យតើ810ជាងឯង818ដោយសារផ្លាតអីវាខែស៊ីមរៀផ្លាតនេះក្រេ1ហើយបើអាពណ៌តប្រាក់មាន20មួយទៀតអាហ្នឹងតម្លៃវាគិត2500ឲ្យបងណា2050ថ្មីវា2600អូនណា2018អូនដឹងហើយបាទខុសពី600ទៅ550មកណាបាទពិសេសមែនទៅប៉ុនហើយអើយយកទៅទៀតទៅតែអីគេស្អាយទៅប៉ុនហ្នឹងគេប៉ុនម៉ែចោលបងបាទបងនេះប្រភេទ GPS gentleman មកណាបាទបងចង់ដោះអាកតុយនេះចាញ់ក៏បានមកនេះបាទបាទមកដោះកតុយចាញ់គឺអានេះកែបក្រោយជាងជីបានហើយនេះគាត់ថាគេស្ទាយគេបងណាស្ទាយវាកាហ្វេបាទនេះបងមើលអឹមខ្លះហាងបងគឺថ្មីថ្មីតែម្ដងមកណាបាទបងចង់បានមកអីបងចង់បានប្រភេទ XR មកណាបាទនោះទំឆេះទំរៀបបងណាបាទ20ជាងឯងបង XR មកណាពិសេសមែនតើបាទបងជួយ share ដល់នេះបងណាបាទបាទនេះ gentleman អូនយកទៅបាទគឺខុសពីថ្មីបើតម្លៃប៉ុណ្ណឹងអូនទិញថ្មីក៏វា26ដែរនេះតែបាន1000 2000គីឡូ3 4000គីឡូអូនជីទៅគឺស្អាតមែនតើបាទនេះ CB ក៏ដោយបងណាបាទបាទនេះស្អាតមែនតើបងណា CB កាហ្វេបាទជួយ share ទាំងអស់គ្នាបងណាបាទជួយ share ឲ្យបងអស់គ្នាបងពិសេសមែនតើបាទបងចង់បងរំលោះបងចង់ទិញលុយសុទ្ធក៏បានបងណាបងជួយ share ឲ្យបងអស់គ្នាបាទបាទស្អាតស្អាតណាបងធានាម៉ាស៊ីនជូនបងណាបាទស្អាតស្អាតមែនតើបាទ
ជប៉ុនសុទ្ធអូនណាបាទជប៉ុនសុទ្ធបាទអញ្ចឹងជួយ share ឲ្យដល់អ្នកគ្នាបងឲ្យមានកម្លាំងចិត្តឡាយជូនបងប្អូនបាទ share មួយ share មួយអរគុណច្រើនអូនតម្លាញ់បាទអរគុណច្រើនអូនតម្លាញ់អញ្ចឹង CBO 150តិចបងនេះបាទ150អូនបាទថ្មីថ្មីមែនតើ2015បាទតបក្រុមហ៊ុនទេបងណាមិនបាទថៃនេះគឺប្រវត្តិផលរបស់ក្រុមហ៊ុនបាទបាក់ក្រុមហ៊ុនក៏មានបាក់ថៃក៏មានមកណាគឺអត់ខ្វះហាងបងប្អូនបាទបងចង់បានមកអីក៏បាន CBO នេះ250មកណាបាទបាក់ជប៉ុនសុទ្ធបងណាលក់តែ1850ឯងបងបាក់ជប៉ុនសុទ្ធ1850ណាបងណាមកមុនបានមុនបងណាបាទបងជួយแชร์ឲ្យបងប្អូនអរគ្នាបងបាទបាទបងជួយแชร์ឲ្យបងប្អូននរគ្នាបងណាបាទបាទម៉ូតូថ្មីមានការធានាម៉ាស៊ីនរយៈពេល2ឆ្នាំមកណាបាទលើប្រព័ន្ធ GPS ធានាជូន1ឆ្នាំបាទម៉ូតូមកទឹកមកថ្មី2ឆ្នាំមកណាបាទបើម៉ូតូផ្សេងផ្សេងមានការធានាម៉ាស៊ីន3ខែទៅ6ខែលើសំខាន់លើអាស្រ័យអ្នកជីបាទធម្មតាគាត់ជីអស់ស្បាយអស់ខ្ញុំអត់ធានាទេស្បាយអមយ៉ាមួយណាតែយើងចេះឆេះស្បាយជាដោះខ្លួនឯងអាហ្នឹងបាទបើបញ្ហាម៉ាស៊ីនតិចតួចខ្ញុំជួយមើលឲ្យបាទពិសេសមែនតើបងណាបាទនេះបាទគឺអមខ្លះសម្បូរមែនតើបងណាបាទអាយប្រកឡាំងដាក់នេះគេនេះឆ្នាំតិចណាឆ្កោតឲ្យគេដាក់ចូលនេះអានេះឲ្យគេបាញ់មកជារៀងនេះអមខ្លះនេះឆ្កោតតែមកបាទអឺរត់ត្រៃអរគុណចាស់អនឡាញតើរកបានណាអូនជីទុកដើរលេងហ្នឹងតោះមើលមីងគាត់នៅបឹងអត់អញ្ចឹងគាត់ទៅខ្ចងបងរកអត់បានទេមិញទៅគាត់ទៅត្រោទិញត្រីគេថាអត់មានបាទបើប្រាប់ពីយប់បងប្អូនគាត់ស្រីឯងបងណាបាទ CB 150បង28ជាងមកណាបាទបាទបាក់ក្រុមហ៊ុនមកណាមិនបាក់ថៃបងមុនតិចមកសួរបជាបាក់ក្រុមហ៊ុនមកណាបាទបិឆេគាត់មើលទីមើល CB ហ៎អញ្ចឹងគាត់ចាប់ចូលវិញអញឲ្យបាញ់ណាអញឲ្យដោះសំណាំបាញ់ V1 នេះវាលោងហើយតែបាញ់ទៅអស់លុយទៅតោះទៅបាញ់ឲ្យមុនសោះឯងចូលទៅកោតឡើងអានេះមិនជឿបាទយកកោកកោកតែបាញ់ V1 ទៅវាថ្មីហើយទៅបាញ់ដែរអើយអញបាទនេះ XA អីឆៃទាំងអស់ហើយនេះឆៃអាគេនោះដោះអគុយវាមើលឲ្យមកហើយដោថ្មីដោថ្មីត្រូវនេះអីហនតនេះតនេះដោអគុយចាញ់អស់បាទCBO បងណាបាទមាន1000ជាងមាន2000បងណាបាទ2000 1800 1900 1005 1004បងតាមតម្លៃបងណាបាទសូមអូនស្លាប់បងចាចាអរគុណចាមកជួយแชร์បងប្អូនបងម្នាក់មួយបងណាបាទបងប្អូនជួយแชร์បងម្នាក់មួយមកបាទមកចង់បានសេរីអីបងណាបងកុំភ្លេចហាងបងអូនបងណាបាទមានច្រើនមែនទែនបងណាបាទម៉ូតូបងចង់បងរំលក់បងត្រឹមតែ1ខែ60 70 80តម្លៃបាទធ្វើការរងចាក់បាទជាងដៃជាងដំណងគឺបងប្អូនអាចបងរំលក់បានទាំងអស់បងណាបាទជួយแชร์អស់គ្នាបាទបាទពិសេសមែនតើបងណាបាទពិសេសមែនតើបាទអំស្លាស់លឿងអូនណាបាទអំស្លាស់លឿងនេះបាទបាទនេះអំស្លាស់លឿងណាបាទអាមែនតើអំស្លាស់លឿងបាទតម្លៃធូរបងតើ25ជាងឯងបង25ជាងឯង2017បងណាបាទ2017 25ជាងឯងបងណាបាទតែនេះដោនេះដោនេះមួយបងចេញហើយបាទចង់បានមកអីបងចង់បានបាទអេសទ័របងណាបងបងណៃពេលចប់ម៉ោងឡាយបងណៃឆានមកណារអេសទ័រអីហ្នឹងរយចាំឆានមកណាបាទ XR 28ជាងអូនបាទពណ៌ខ្មៅ28ជាងបើពណ៌ក្រហម26ជាងបាទបញ្ជាក់ណានេះ26ជាងកង់ទាំងនេះអានេះសិត28ជាងអស់ណាបាទ winner មានក៏ដែរចាំឆាតទូប CBO 300បងណាអត់ពន្ធនេះអាហ្នឹងបងមក1950បងម៉ូតូថៃបាទធានាម៉ូតូថៃទៅយកចូលមកបងណាបាទផ្នែក2បងណាមក1950កន្លែងខ្ញុំចូលបានខ្លះឲ្យបងឲ្យទៀតបងណាចាំមកមើលសិនមកបាទបងចង់បានមកអីបងចង់បានសេរីអីបងណាបាទគឺពិភពម៉ូតូធំនៅហ្នឹងឯងបងគឺច្រើនមែនទែនបងចង់បាន
អឹមស្លាសថ្លៃ1000ជាងក៏មានដែរបងណាមានច្រើនគ្រឿងមែនតើអឹមស្លាសនេះ1000ជាងឯងបាទអាហ្នឹងបាសាំងកពួរព្រោះយើងយកបាសីនមកកាត់មុខនេះបងណាបាទកាសីនក៏មានច្រើនដែរបាទបងចង់បានមកអីក៏បានដែរបងណាបាសីននេះសាសីនអស់នេះបងបាទផ្លាក់លេខក៏មានអាមកទឹកអត់ផ្លាក់លេខក៏មានបាទនឹងចា650អត់មានបងអធិស្ឋានបងណាបាទបាទអញ្ចឹងមកថាបងចង់ដាក់ឯកសារបងមកលក់បងមកហាងប្អូនបងមករើសម៉ូតូបងចង់បានមកអីក៏បានដែរបងបាទមិនថាពូអាផ្នែក1មិនថាពូ KR ផ្នែក2បងបាទមិនថា XC ផ្នែក1ផ្នែក XC ផ្នែក2មិនថាពូសាមិនថា A15 បងណាបាទច្រើនមែនទែនបងចង់បានមកអីក៏បានដែរបងបាទនេះអាចិនតមែនខ្ញុំប្រាប់ថាពណ៌2050មិញតម្លៃខ្ញុំចុះបានខ្លះទៀតអូនណានេះជីបអាចិនតមែននោះបាទថ្មីមែនទែនបាទជីបអាចិនតមែនស្អាតមែនទែនហូតតែប្រាក់ផ្លាក់លេខខ្ញុំពេញបាទបាទជួយ share បងអស់នេះបងណាបងជួយ share អស់នេះបាទដោះដោអគុយ AM មួយអស់អគុយយើងតាមម៉ូតូយើងច្រាមពេកតោឃ្លាំងអស់ទៅពេលយើងទុកចោលអញ្ចឹងវាកាន់វាអស់អគុយអស់អញ្ចឹងដែរអញ្ចឹងវាមិនមែនម៉ូតូវាមានអគុយរហូតទេអាខ្លះអគុយវាកាន់ទៅវាអត់អីតែអគុយវាអត់កាន់វាខូចទេអញ្ចឹងសូមជម្រាបសួរពីប្រម៉ូសិនការចង់បងប្អូនចង់បងរំលោះ25ខែត្រង់ដែលគាត់មកធ្វើការព្រមពេញបាទគាត់មកធ្វើការខែកណ្ដាឬក៏គាត់ធ្វើការកំពង់ឆ្នាំងបាទដែលគាត់មានគោលបំណងចង់បងរំលោះជាមួយហាងម៉ូតូប្អូនដែលមានម៉ូតូច្រើនមែនទែនបងណា100គ្រឿងជាងអញ្ចឹងបងមិនបាច់បារម្ភអស់ក្តីបារម្ភឲ្យបងបងរំលោះត្រឹមតែមួយខែ60 70 80ដុល្លារបងអាចជិះម៉ូតូបានហើយហើយបើបងបងនៅខេត្តក៏គាត់ខ្វះលុយតិចតួចក៏ខ្ញុំឲ្យចាប់បានបងណាបាទបាទពីបងដូចខ្ញុំប្រាប់ខ្ញុំបងមាន17 18មានអា2000ក៏មាន9 10ក៏មានមានអា6 10 5 10ក៏មានមានតាម013 014 015អញ្ចឹងស៊ីបអណាបាទនេះស៊ីបអថ្មីថ្មីបងនេះផ្លាក់លេខក៏ស្អាតដែរនេះបាទស៊ីបអមកបាទនេះ1000ក្រាស់2015មកណាបាទឆ្នាំ2015បាទក្រុមហ៊ុនបាទអញ្ចឹងជួយแชร์ឲ្យបងអូនម្នាក់មួយមកណាបាទជួយแชร์ឲ្យបងអូនម្នាក់មួយមកបាទបើស្រឡាញ់ហាងបងអូនក៏ជួយแชร์ដល់អ្នកនេះបាទមិនចង់បានមកអីក៏បានហាង Idol បាទអត់ខ្វែបាទមករើសទំនុកទុកចិត្តមកហាងបងអូនមកណាបាទបងចង់បានសេរីអីបងចង់បានមកអីបងអស់នេះបងណាបាទជួយแชร์បងនេះបាទបាទជួយแชร์អស់នេះបងបាទជួយแชร์អស់នេះបងចង់បានសេរីអីក៏បានដែរជាមួយហាងបងណាបាទមិនបារម្ភទេបាទបងចង់បានមកអីក៏បានដែរជាមួយហាងបងណាបាទពិសេសមែនទែនហាង Idol គឺមានការធានាជូនបងប្អូនអស់ណាបងណាបាទពិសេសមែនទែនបាទស្អែកកាត់ GBX មក10គ្រឿងទៀតបាទដាក់ GBX មក10គ្រឿងទៀតតែម្ដងបាទនេះGBX លក់ដាក់អស់ដាក់អស់មក GBX បងណាបាទ Thailand បងណាធានាម៉ាស៊ីនជូនរយៈពេល2ឆ្នាំបាទនេះប្លែកអូនណាពណ៌ខ្មៅនេះស្អាតមែនទែនអូនណាបាទប្លែកបាទកង់សំខាន់គឺកង់ទឿសបកថ្មីថ្មីអូនណាបាទបាទនៅថៃយកបានទេបងណាបងណានៅក្រៅប្រទេសគឺបងរំលោះបានទេបាទតើបងរំលោះតាមណាបងក្រុមហ៊ុនបងរំលោះគេត្រូវការយើងធ្វើការនៅក្នុងស្រុកយើងបាទបើបងប្អូនដូចថាគាត់នៅថៃមែនតែគាត់មានឪពុកម្ដាយបងឯងមានឪពុកម្ដាយនៅភ្នំពេញឬក៏បងប្អូននៅភ្នំអឺមែនណាភ្នំពេញនៅខេត្តក៏ដោយឲ្យតែគាត់មានទីលំនៅពិតប្រាកដនៅខេត្តហ្នឹងគឺគាត់អាចយកម៉ូតូបានហើយបងឲ្យចាំផ្ញើលុយបងឲ្យគាត់ក៏បានដែរបើបងនៅថៃគឺរត់ឯកសារអត់បានទេជំរាបណាបងណាបាទសម្រាប់បងរំលោះបាទបាទអរគុណច្រើនបាទមកយកមកអូនតម្លាញ់ជួយแชร์បងផងបាទបាទអូននៅថៃក៏អូនអាចទិញបងបានបងណាបាទកក់លុយក៏បានបងណាបាទកក់លុយបងក៏បានដែរបងអត់ស្អីទេសំខាន់ឆាតសួរព័ត៌មានបងមកណាបងត្រូវធ្វើម៉េចធ្វើម៉េចហើយឬអូនចង់ទិញលុយសុទ្ធឬក៏អូនអីអូនប្រាប់បងអស់មកឲ្យប្រឆេះបលូតអឹមស្លាពណ៌តិចតិចមកបងវាចាស់មែនអូនចូលវាតិចមែនចូលបាទមកចង់បានមកអីក៏បានបងណាបាទបាទ100គ្រឿងជាងពិតប្រកបមែនបងណាពេជ្រភុកម៉ូតូធំបងណាហាងបោះដុំម៉ូតូធំបាទគឺច្រើនមែនទែនបងបងចង់បានសេរីក៏បានបងនេះបាទបងចង់បានកាហ្វេកាហ្វេបងចង់បាន XR ចង់បាន CBO បងចង់បានកាវ៉ា300ចង់កាវ៉ា400បងណាបាទ
សុំមើលម៉ូតូនិចអត់មានទេអធិស្ស្រ័យបងសាខាមួយទៀតបានមាននិចខ្ញុំអត់មានទេអូនអធិស្ស្រ័យបាទគឺហាងរតនាម៉ូតូធំគឺមានតែម៉ូតូធំទេបើបងចង់បានម៉ូតូទូចគឺខ្ញុំមានម៉ូតូទូចដែរគឺទៅហាងប្អូនរបស់ខ្ញុំបាទបាទនៅកំពង់សោមបងមលូបានអូនណាបាទបងមលូបានចាំអូនឆាតសួរព័ត៌មានពីហាងបងណាបាទអូនឆាតសួរព័ត៌មានពីហាងបងបាទបងប្អូននៅតាមបណ្ដាខេត្តដែលមកធ្វើការរោងចក្រនៅកំពង់ស្ពឺខេត្តកណ្ដាលភ្នំពេញបងប្អូនអាចបងរំលោះជាមួយបងប្អូនបាទមិនធ្វើការរោងចក្រធ្វើការឲ្យដល់បងណាបាទឲ្យធ្វើការនៅក្នុងបាទកំពង់ស្ពឺខេត្តកណ្ដាលគឺយកលឿនជាងគេបងណាបាទហើយបើនៅខេត្តឆ្ងាយវានឹងយូរតិច3 4 5ថ្ងៃអញ្ចឹងណា4 5ថ្ងៃបើថានៅភ្នំពេញធ្វើការនៅភ្នំពេញតែ2 3ថ្ងៃដឹងតែហ្នឹងបានម៉ូតូឯងបងបាទបាទបងចង់បានឌូបបងណាបាទបងចង់បានសេរីឯងក៏បានដែរឌូបបងអូនមានច្រើនមែនទែនបងណាមានតែមលេងខុសខុសទៀតអស់បងចង់បានលេងតែម3ឲ្យកៅក៏បងអូនលេងឲ្យបានដែរបាទបងចង់បានការវ៉ាឌីត្រាក់ទ័របងណា1750បងណាបាទស្អាតមែនទែនឌីត្រាក់ទ័រ1750បងបាទបងបាទពិសេសមែនទែនបងណាបាទសិតតែម៉ូតូ GTO KO បងចង់បានសេរីឯងបងណាបាទ1000ជាង2000ជាងក៏មានម៉ាស៊ីន600ម៉ាស៊ីនធំម៉ាស៊ីនទូចបងណាបាទច្រើនច្រើនមែនទែនបាទបងជួយសែឲ្យបងប្អូនទាំងអស់គ្នាបាទXR ប្លែកស្អាតណាស់បងបាទអរគុណច្រើនអូនសំឡាញ់បាទបាទនេះប្រភេទនេះស្អាតមែនទែនបងនេះម៉ូតូជប៉ុនបងអើយស្អាតមែនទែនបងណាបាទបាទកាវ៉ាឌីតាក់ធើបងណាបាទស្អាតមែនទែនហើយដល់កញ្ចក់អញ្ចឹងអូននេះអូនដល់កញ្ចក់អញ្ចឹងហើយខាត់កាងនេះបាញ់កាងទៀតនេះហើយមើលឲ្យឃើញមើលឲ្យឃើញចាស់ហ្នឹងហើយនៅឈរមើលភ្នែកនេះហើយយកឆ្នាំថ្មាំងបាញ់នេះក្នុងនេះដល់ស្ទះថ្មាំងអញ្ចឹងទៅបើដល់ស្ទះថ្មាំងបាញ់ក្នុងនេះមកហើយយកអាកាងនេះបាញ់កាងនេះសិតសិតនេះបានអូខេអាយ៉ាបងបានអូនណាអូនចាំតេតាក់ទងបងឥឡូវអូនសំឡាញ់អត់មានទេដែរមានណាអត់ពុនហ្នឹងមានទេហើយមិនបានទេការងារមិញសាច់ឯមិញសាច់អើយឲ្យតែបានទៅកុំឲ្យតែភ្លេចឲ្យតែភ្លេចបងទៅបានហើយអឺឲ្យបានទៅឲ្យប្អូនបានទៅដែរទីផ្អល់អីកុំតែភ្លេចបងផ្អល់បានហើយមិនបានទេអាយដល់នឹងបាញ់បាញ់ខ្លាំងខ្មៅទៀតបាញ់ខ្លាំងនេះប្រយោជន៍តាមបាទខាតថាតាញ់បាញ់ក៏បានបាទបងចង់បានមកអីក៏បានដែរបងអាព្រីឡាបងណាបាទ KO XU បងណាបាទ KO XU ឌូប1000ជាងបងណាបាទបាទច្រើនមែនទែនបងម៉ូតូហ្នឹងស្តុកក្នុងឃ្លាំងមានច្រើនមែនទែនបងណាសម្រាប់បងប្អូនក្នុងឱកាសជុំបិណ្ឌនេះដែលគាត់បាទមកថាជុំបិណ្ឌទេសូមបីតែមកធ្វើចិត្តបងអញ្ចឹងបង River Khu បងអាចតាក់ទងសួរព័ត៌មានឆាតសួរបងប្អូនបងណាបាទបាទក្រហមវាមាន04បងណាបាទ0405តែចាំមើលការគ្រីសិនមើលអត់ច្បាស់ដែរបងណាបាទ45ដូចគ្នាណាបងកុំឲ្យតែ6ដោក្បាលបេះដូងបាទ453គេមិនដាច់គិតទេបងបាទសំខាន់ម៉ូតូម៉ាស៊ីនស្អាតយកទៅជីទៅកើតបាទតម្លៃ20ជាងមកឲ្យគិតទៅវាធូរដែរបើយើងគិតគេទៅកន្លែងគេអត់ម៉ាស៊ីនអីនៅល្អឯនៅថ្មីថា3ជាង4ជាងបងព្រោះ XR ឥឡូវបាទ1000ជាងបងណាបាទ XU នេះបងណាបាទអ្នកណាមកមុនបានមុន1650បង XU បាទសម្រាប់ Aprilia នេះបាទ Aprilia នេះលក់ជូនបងតែ1550បងណា Aprilia របស់ Italy បងបាទបាទសម្រាប់ម៉ូតូនេះស្អាតមែនទែនបាទបងគិតមើលបងណាបាទអាព្រីឡាស្អាតមែនទែនបងណា1550បងណាបាទឆេះម៉ាស៊ីនមកឆ្ងាញ់បងបងបាទភ័យបងបាទស្អាតដល់បង1550បងណាបាទបងអ្នកឆ្លាញ់ម៉ូតូធំមកជួយស្ទែអត់នេះបងណាបាទកាម៉ាឌីតាក់ធើអូនយកអាមួយណាដែរអូនយកអាទូចឬក៏យកអាធំវាមាន20ស្ដើងមាន7 10មាន8 10អញ្ចឹងណាមាន9 10ក៏មានដែរហើយម៉ូតូបងធំហើយទុកចោលទៀតហើយតែ PSX ណាមកមួយទៀតហើយ
nó nơ tô tiệt rồi bốp bốp luôn ai thứ chăng là hốt à thứ một ngày hỏi trăm muốn chôm chôm nó phèm một buổi ngày tôi nói anh thứ anh hỏi mong thứ ai lôi được nia xó à ta anh nói lôi tha ni anh tham du bà và phết bong trong bàn đi mến bong nè bà bong trong bàn nó mà pon pon lời ha pon pon lời ha bong nát bà bong mưa phê mưa chầm núi nó xong bơ ta ấy xong bơ ta đi trạc thơ ọt pon có tiêm mà pon cái nào pi pon nó bong nè pon nó ọt pon á tại anh đi miền pon miền ai cả ta nhưng đội ta mà pon pon lời hai bong bà cứ mà sân ai mà tên đi trạc thơ đi bà nụ anh nó còn mà pon pon lời hai bong nó là thùng bà mà sân pi lời hai nó cái gì còn ta viết mạ đi trạc thơ đi cái gì bong bánh cái nào bánh thay vợ bạn nên khăn tí này bay trang bà đi xa mình tên bông bà đi chạc thơ đi bông xa được xe mình tên bà xa mình tên bà CBO 102 CBO 202 thê thì âm đủ bóng đá bà bóng trăng bóng mà luôn bóng trăng tinh rồi xuất bóng đá bà CBO bóng đá tầm riêng chung này mà đông ra mà 2 o là pram aprila bóng bà bóng chui xe ô mẹ môi bóng đá mà bà chia sai bóng chui xe ô mẹ môi bà đi khu bóng nhầm tầm mưa lên bóng bà bói mưa cái nông tù sắp có cho bác này bói trăm mà mưa đó hang to đem đó bóng đá bà bà ni e đập ram một pon chieng aprila tại một pon chieng đục một pon chieng đu ro lắm bà cbo bà miền tây mà tên bà xuất sang tây mà tàu thay bong bà mạch bờ mấy bong hang pon chieng mà tàu tràn những cái bà đi à tập riệp chân lý nào một pon chieng ở miền đó âm xa sang một phố ở miền này một pon chieng bà ni e ao bà chúng mới bong ô chơi một đi chạm phải đó nó bong tận bà này xa mà chơi đồn xe này bà chơi nhanh mong ồn xe này bà này xe này dọc xe này bà nó xa ồn bạch phây ồn smile bóng bà tôi bây giờ cả ai với con xín là mình chạy thamay chứ nó tình yêu ấy bà xa mà tên bà phá lấy cho thamay đây hả toàn chập phá lấy cho bóng phá lấy cho nó thamay đây nhưng mà toàn cập phá lấy cho bà này bà một xân với cái xa bóng nó xe bà tí con bầy hào nó ồn mà muốn bàn muốn nó xe bóng bà cứ hàng phá ồn bà xe ai bóng mẹ mới ồn xâm lăng hàng phổn cứ nơi tì tăng tôn một khăn trầm pi mẹ gà bom đó khăn trầm pi mẹ gà cứ bom đó hàng phổn nó bông nát bà mình tha ca ba pi ha mình tha nâng cha mình tha giam hai âm sla mà tắc âm sla thay bông nát cả đà quân mau bị thay cái giống miên bông nát bà sao mình tên bông nát bà bị phục mà tao thông mấy bông bà cb bà cbo một pon chiêng bông nát bà sao mình tên bà một trong ban mà ấy một trong ban mỗi cái hàng phổn miên sao mình tên bông nát bà phu giá này pi phu giá này mỗi cặp ôn miên này bà bong làm lại mà bong trong ban mãi đấy bong làm lại bong ở riêng xà rô bong trong ban mãi cái ổn bà bong trong ban mãi đấy bong nát bà bong achat xua po làm miến bong nát air po khmer son mũi làm lại bán bà bong rose air son mũi từ lại bị thông sai chi còn sai buôn sai phải làm bà từ lại mà làm móm có thông sai đấy bong air nó lại nè lại kia bà làm gì tập phân ban này nhưng mà thấy do châu lại lại kia buổi à tệ chốn còn lừa đó bà chẳng dương vô mà tô từ lại nè bà miền mà pon sẽ đáng miền cái hai ở nâng cha sang ở pua nó mà nhôm non từ mưa tiết nâng cha sang ở pua mà pon pì ha hay ở giam hai e đập ram mà pon bơi ở ha bóng nó bà sang ở pua đi kia à nó bà sang ở pua lại pì đi là o phở đi kia mình ca tận niệm mà sân chun bà con si bị o bông con si bị o ớt dối bông con si bị o mấy bông bòi trong tinh con à nhưng mà miền lũi bông chia sai bóng nó bà bòi trong tinh lũi chạy nhôm xua cái ao bà chẳng bông chui xe ao nó đến mà làm mà chú bóng nó bà bị phốp mà tô thông bóng nó đại miền mà tô chia ăn chiêng mà rối kêu bong trăng bong lúa bong trăng tinh rồi sắt bong chui xe ô nó kia bà bong chui xe nó như bóng nát bong trăng tinh bong lúa bong trăng tinh rồi sắt cả ba nó bóng nát bà bong từ mưa hang mà tô đã tá hang mà tô nó không pin đi
នៅកេរីរងក៏ដោយតាមានម៉ូតូច្រើនទេបងអូនចឹងអត់100គ្រឿងជាងដាក់ក្នុងឃ្លាំងចឹងអត់បងគឺអត់មានទេបងណាបាទគឺមានតិចតិចទេបងបាទគ្រឿងលេង R15 អាហ្នឹងអត់មានណាអូនអាហ្នឹងទៅកេរីទៅកន្លែងផ្លូវសក់ហុកມັນគេមានអូនណាបាទសក់ហុកມັນគេមានបាទបងចង់បានមកអីក៏បានបងណាបាទជាមួយម៉ូតូធំជាមួយហាងបងអូនមិនបានបានគ្រឿងអីថ្ងៃហ្នឹងដល់គ្នាហ្នឹងខ្ញុំបានតែបាទខ្ញុំបាន7 8គ្រឿងដែរថ្ងៃហ្នឹងបាទពិសេសមែនតើបងណាបាទបាទលក់ដាច់ដល់ថ្ងៃបងណាបាទខ្ញុំស៊ីឲ្យបងហ្នឹងចាអូអរគុណច្រើនអូនសំឡាញ់ណាបាទអរគុណច្រើនសណិតអូនសែបាន4 5ដងអូនសំឡាញ់ណាជួយសែ4 5ដងបាទបាទ Yamaha R15 បងណាបាទគឺថ្មីថ្មីមែនតើ CVO បាទ GPX បាទ M slash បាទ Yamaha R15 2018បងណាបាទ CVO ក៏ហមបងណាបាទពិសេសមែនតើ CVO ក៏ហមនេះតម្លៃវា1900បងណា1900បាទវារសាថ្លៃស្អាតឆ្នាំវា2015ហើយបាក់ក្រុមហ៊ុនបងបាទបាក់ក្រុមហ៊ុន2015បាទ19គុតបងណាបាទ2015បាក់ក្រុមហ៊ុនមកធានាម៉ាស៊ីនជូនរយៈពេល1ឆ្នាំទៅ6ខែបាទបាទពិសេសមែនតើបងណាបាទបងចង់បាន GPX ផ្នែកមួយបងចង់បាន GPX Chen ថាមែនបងណាបាទបងរੂរន់ណាបងណាជាមួយហាងប្អូនដែលមានម៉ូតូច្រើនមែនតើបាទបាទបងចង់បានមកអីក៏បានដែរបងណាបាទបាទអ៊ំស្លាស់បងឃើញហើយបងណា CB ក៏បងអូនមានអ៊ំស្លាស់ក៏បងអូនមានតម្រៀបចាំបងប្អូនគ្នាបងបាទបាទម៉ូតូមានច្រើនយើងរើសច្រើនយើងផ្លៃភ្នែកយើងមកមើលម៉ាក់អីត្រូវចិត្តម៉ាក់អីយើងយកម៉ាក់ហ្នឹងសិតតែម៉ាស៊ីន150 250ម៉ាស៊ីន300បងណាបាទសិតតែម៉ាស៊ីនធំធំទាំងអស់បងចង់បានម៉ាក់អីបងអាចមកជ្រើសរើសបងអាចមកជ្រើសផ្ទាល់បងអាចជ្រើសផ្ទាល់បងស្រួលសម្រាប់ចិត្តហើយបងអាចដាក់ឯកសារបងរំលោះជាមួយហាងប្អូនផ្ទាល់តែម្ដងបងណាបាទជាមួយធនាគារដែលមានអត្រាការប្រាក់ទាបបន្តិចបងណាកាវ៉ាសាគីបងកាវ៉ាសាគីមានតម្លៃ1000ជាងហើយ2000ជាងណាកាវ៉ាឌីតាក់ធើបងណាបាទហើយកាវ៉ាសិតមាន1000ជាងអត់ពន្ធហើយនឹង2000ជាង3000ជាងតាមតម្លៃម៉ូតូណាបាទពិសេសមែនតើបាទនោះបាទអូនចង់បានម៉ាអីក៏បានហើយជាមួយហាងបងបងណាបាទមានច្រើនមែនតើបងចង់បានសេរីអីក៏បានហើយបងបាទបាទនេះ GTR 1000ជាងឬរាន់បងណាបាទ1900ឯងបងណាបាទ GTR 250ម៉ាស៊ីនថ្មីមែនទេបាទបាទខ្ចីញ៉ាញ់តែម្ដងបងណាបាទពិសេសមែនទេបាទអ៊ំឆ្លាស់1000ជាងដូចយើងប្រាប់ចឹងបងណាបាទបាសសាំងកពួរ1000ជាងឯងបាទបងចង់បានបាសរីនតម្លៃវា27 28 29 30ចឹងបងតាមតម្លៃម៉ូតូបាទបងចង់ឥឡូវខ្ញុំជម្រាបសួរពីព័ត៌មានហាងបងអូនបងចង់វាយដូបងចង់បងរំលោះបាទគឺបានទាំងអស់បាទពិសេសមែនទេបងចង់បងរំលោះបានបងចង់ទិញលុយសុទ្ធក៏បានហើយបងអឺត្រឡំបងមលួបងដាក់បងមលួក៏បានចង់និយាយថាបងវាយដូខ្ញុំមានទទួលទិញម៉ូតូចាស់ចាស់ដែលបងទិញពីហាងគេឬក៏បងទិញហាងគេខោបងចង់មកលក់ឲ្យហាងបងបងចង់វាយដូម៉ូតូហាងបងក៏បងទទួលទិញបងអត់ប្រកាន់ទេបងណាបាទបងចង់លក់សេរីអាសង់បងចង់សេរីនិចឡេតបងយកមកវាយដូម៉ូតូធំហាងបងក៏បានដែរបងគិតតម្លៃបងខ្ញុំគិតតម្លៃបងតម្លៃពិសេសមែនតើបាទគឺតម្លៃខ្ពស់ណាបាទជួយសែអស់នេះបងណាបាទជួយសែឲ្យបងអស់នេះបងពិសេសមែនតើបាទបងចង់បានម៉ាក់អីក៏បានបងចង់បានម៉ូតូដូចក៏បានជាមួយហាងម៉ូតូធំបងណាបាទបងមើលហើយបងជួយសែឲ្យបងអស់គ្នាបងបាទ HR05 បងណាតម្លៃ3000ឬក៏3000ជាងបងបាទ M ឆ្លាតម្លៃ27 28 29 30បងណាបាទ Puza ពណ៌ខ្មៅតម្លៃវាអានេះស្អាតបងអើយ017ចូល018បងបាទអានេះតម្លៃវា21អូនបាទ21បាទបាទម៉ូតូថ្មីបងណាធានាម៉ូតូថ្មីទីកេះបងណាបាទបើអូនរកល្មមខ្ញុំមាននៅពណ៌លឿងអានេះតែ6-10ជាងឯងបងអានេះខ្ចីអូនអើយបាទនេះផ្លាក់លេខវាស្អាតមែនទែនផ្លាក់លេខ2ផាយទៀតណា57 22នោះអានោះ21នេះខ្ញុំចរចាតម្លៃបានទៀតទេណាបាទចូលបានខ្លះទៀតបាទនេះនេះអាពណ៌លឿងនេះតែ1680ទេបងបាទ2016នោះ2017បងណាអធិស្ស្រ័យ
កុំតែខ្ញុំលក់ថ្លៃដល់តាមម៉ូតូវាថ្មីពេកអញ្ចឹងខ្ញុំទិញមកថ្លៃដែរអានេះបងយកនេះខ្ញុំគិតតាម1680ជូនបងហើយបងណាបាទបាទបាទអឺ GPX អឺអូនអាចឆាតសួរព័ត៌មានជាមួយបងមកណាអូន20ស្ដើងតម្លៃវា20ស្ដើងហ្នឹងណាប្រាប់ម៉ាក់អូនឯងប្រាប់គាត់ថាតា2000ស្ដើងហ្នឹងណាបាទ2000ស្ដើងអូនមកយកផ្ទាល់ហ្មងណាបាទបាទ2000ស្ដើងអូនមកយកផ្ទាល់តែម្ដងហ្មងណាបាទពិសេសមែនតើហ្មងណាបាទចាក់សាំងព្រីម៉ាស៊ីនព្រីមួកជូនអូនទៀតហើយមានការធានាម៉ាស៊ីនជូនអូនរយៈពេល2ឆ្នាំបាទអញ្ចឹងអូនមិនបាច់ភ័យទេជាមួយហាងបងណាបងចង់បាន CVO 150បងចង់បាន CVO មកអីក៏មានបាទ1000ជាងបងចង់បងមួយលួសបាទមាន1000ជាងមាន2000តាមតម្លៃ CVO ណាមាន014 015អីចឹងអូនណាបាទមាន013បាទនេះ detractor ស្អាតមែនតើហ្មងណាបាទពិសេសមែនតើបាទនេះឌូក1000ជាងបាទនេះនៅកន្លែងខ្ញុំស្ទុកនឹងក្រោយបងបាទ KO 1000ជាង CVO រួមរាល់ហ្មងណាបាទ GTO បាទគឺមានច្រើនមែនតើ Bad Boy តម្លៃ1000ស្ដើងបាទនេះបាទនេះអ្នករហូតដល់មកព្រម1000មែននេះខ្ញុំលក់តែ2 10កន្លះហើយបងនេះបាទខ្ញុំចុះ100ទៀតចុះបាទកាវ៉ានិនចាដែរបងថាតបសាំងកពួរបងលេខ2បាទ GTO នេះតម្លៃ3000ហ្នឹងណាម៉ាស៊ីន650បាទចុះនោះសល់28បាទអានេះ250តម្លៃវា1000ជាងរੂរាន់ហ្នឹងណាបាទបាទពិសេសមែនតើបាទ PSA 018ជាប់មានអាជាស្រ័យបងណាបាទមានពុនថៃចុះបើតពុនខ្មែរអស់ហ្មងបងបាទពុនខ្មែរយើងគិតតាមហ្នឹងអូនបើចង់បងពុនក៏បងបងឲ្យបានហ្នឹងណាបាទពិសេសមែនតើអូនចង់បានម៉ាអីអូនចង់បានសេរីអីបងណាបាទចង់បានប្រភេទ D tractor ប្រភេទ KTM ឌូកបងណាបានណែនតែម្ដងបងណាបាទតែ1000ជាងឯងបងចង់បានសេរីអីក៏បានដែរណាឌូកខ្ញុំសល់ជិត10គ្រឿងបងបាទបាទឌូកស្រាលមែនតើ1000ស្ដើង1007 1008 1006បងណាបាទស្រាលមែនតើបាទគឺបងប្អូនមិនបាច់បារម្ភឯងបងចង់បានសេរីអីក៏បានដែរបងណាបាទ130គ្រឿងនៅក្នុងស្តុកឯងបងចង់បាន10ក៏បានដែរបងណា CVO បងនេះបងឃើញ CVO នេះជិត10គ្រឿងបងខ្ញុំបរិຫານមែននេះ CVO បងណាបាទសិតតែ CVO ទាំងអស់បងណាបាទCVO មានច្រើនមែនតើបាទ7-8គ្រឿងបាទបាទ D tractor 20ស្ដាងក៏បងមានបាទប្រភេទ M class ក៏បងមានបាទ XR GPX CVO CB 400ក៏ខ្ញុំមានបងណាបាទ CB 400មានច្រើនមែនតើបាទនេះភូសាផ្នែក2ភូសាផ្នែក1 Yamaha O15 អត់ពន្ធណាអ្នកដល់អត់លុយគឺដល់ហើយនេះបាទអ្នកក៏អត់ទៅមានលុយបងណាគេលក់3000ស្ដាងអត់ពន្ធបងប្អូននឹងម៉ែ1808អត់ចុះទេណាបាទ2018មក1808តែណាមកមុនបានមុនធានាម៉ូតូស្អាតហើយប្រឆេអា A15 2018ជូនបងមើលតិចមើលបាទហើយប្រឆេគាត់មើលតិចមកអូនហើយប្រឆេគាត់មើលបងតិចមើលបាទបាទពិសេសមែនតើបងណាបងចង់បានមកអីបងចង់បានម៉ូតូដូចក៏បានបងណាបាទបាទបាទជួយស្ទេឲ្យឡើងមយុនោះនេះបាទ CB 400តម្លៃវា25ជាង26ជាងអូនណាបាទបាទនេះភូសាបងណាបាទខ្ញុំថាម៉ូតូថ្មីវិញបងណាបាទបាទបើថាវាថ្មីវិញបងណាបាទអំឆ្លាស់កន្លែងបងទេបងបាទគឺមានច្រើនអំឆ្លាក៏មានឌូក250អត់មានទេអូនអធិស្ឋានបាទនេះ CB ប្រភេទ A15 អត់ពន្ធ1808បងជួយ share ឲ្យបងប្អូនអស់គ្នាមកឡើង100មយុហើយបាទខ្ញុំអរគុណច្រើនមែនតើខ្ញុំត្រេកអរមែនតើដោយសារផេកថ្មីនេះដោយសារអតិថិជនគាត់សើចស្គាល់ផេកបងប្អូននេះអញ្ចឹងទៅទៀតផេកចាស់បងប្អូនតា2ថ្ងៃទេគឺបើកវិញហើយអញ្ចឹងខ្ញុំ live មួយថ្ងៃគេមើលចូលក្រោមមើលពី 50,000 ទៅ 100,000 នេះឯងបាទគឺខ្ញុំ live តែ1ម៉ោងឯងដោយសារអតិថិជនបងប្អូនច្រើនមែនតើអត់ស្គាល់កន្លែងបងទេបាទអូនសម្លាញ់អូនមកដល់ភ្នំពេញអូនតំណាក់តឡងតាមនៃយុសបបងណាអូនមកដល់បេឡានអូនរៀបចេញពីផ្ទះមកអូនតេមកបងណាអូនមកតេវិញបាទអាចប្រាប់ទ្រូបានទេបងបាទបងប្រហែលដែរបងបាទបងចង់សួរព័ត៌មានឥឡូវខ្ញុំជាប់ឡាយបងចង់សួរព័ត៌មានកាន់តែច្បាស់ពេលខ្ញុំជាប់ឡាយបងឆាតសួរព័ត៌មានជាមួយបងអូនបងណាបាទនេះជាការងារលក្ខការសម្ងាត់រវាងបងជាមួយបងអូនបងចង់បានមកអីបងចង់បានសេរីក៏បានបងណាបាទមានកណ្ដាធានាចេញពីហាងបងណាបាទនេះបាទមានកណ្ដាចេញពីធានាចេញពីហាងជូនបងមិនបាច់ភ័យបងណាបាទបាទហើយបងចង់បាន GPX ថ្មីថ្មីមិញអូនចង់បាន GPX មកណាបាទមានពណ៌ខ្មៅពណ៌ក្រហមអូនបាទដឹង GPX បងធានាម៉ាស៊ីនជូនអូនហ្មងអត់បងធានាម៉ាស៊ីនជូនអូន2ឆ្នាំ
2ឆ្នាំអត់មានខ្វះមួយថ្ងៃអូនយកអតញ្ញត្តិបានស្រីមកបងណាបាទតារាម៉ាស៊ីនជូនអូន2ឆ្នាំមកណាបាទពិសេសមែនតើចាក់សាំងព្រីមួសវត្ថុភាពព្រីប្រេងម៉ាស៊ីនថ្មីជូនអូនទៀតបាទនេះ GPX ថ្មីបាទហើយយ៉ាមហា R15 2018បាទលូនរាន់ណាបងណាតាគិតតម្លៃដល់3000ជូនឯងបងបាទថ្មីថ្មីមែនតើបាទនេះមាន R15 2018មានរហូតដល់18គ្រឿងបាទតែថាខ្ញុំទុកអត់ឲ្យកម្លាំងខ្ញុំទុកនេះបាន100គ្រឿងឯងអញ្ចឹងនៅឃ្លាំងនោះប្រហែលជា30-40គ្រឿងទៀតបាទទៀតខ្ញុំដើរឡាយទាំងអស់បាទគឺច្រើនមែនតើបងណាបាទគឺពិភពម៉ូតូធំសុទ្ធតែមានពន្ធនេះបងណាបាទនេះ GPX អូនណាបាទមានពណ៌លឿងអូនខ្លាញ់ពណ៌លឿងក៏បានអូនណាបាទអឹមឆ្លាស់ក៏មានបងណាបាទអឹមឆ្លាស់មាន25 24 27 28 30បងណាតាមតម្លៃបាទនេះ GPX បងណាអូនចង់បាន GPX មិញបាទអូនមិនបាច់ភ័យអូនម៉ូតូក្នុងស្តុកបងគឺហាងបាទបងជាម្ចាស់ហាងផ្ទាល់អត់មានពីណាគេស៊ីលឺស៊ីក្រោមអូនគឺអូនមកដល់មកតតតែម្ដងណា PSA019 មកទឹកអឺខ្ញុំដឹងថាថ្មីបងថ្មីប្រហែលជា42 41ជាងតែខ្ញុំអត់មានទេបងមកទឹកខ្ញុំមានតែម៉ូតូធំបងណាអធិស្ស្រ័យបងណាបាទ XR ខ្ញុំធានាជូនបងរយៈពេល3ខែបងណាបាទរយៈពេល3ខែសំសិន XR ព្រោះម៉ូតូជប៉ុនវាស៊េរីឆ្នាំចាស់ខ្ញុំធានាបានតែប៉ុណ្្នឹងទេបើសិនជាស៊េរីថ្មីថ្មីដូច R15 ឯងធានាសិនមិនសិនមួយឆ្នាំឲ្យនេះបងណាបាទអញ្ចឹងអរគុណច្រើនហើយតម្លៃក៏ខ្ញុំលក់ធូនជូតលក់ធូជូនបងដែរលក់តែ20ជាងឯងបងអត់លក់30ជាងដូចគេទេបងណាបាទ CB28 ជាងបងណាបាទ28ជាងបាទបាក់ក្រុមហ៊ុនហើយនឹងអឹមឆ្លាស់ថ្មីថ្មីមែនតើបងណាតម្រៀបឲ្យបងណាបាទអឹមឆ្លាស់មានរហូតដល់ជិត20គ្រឿងមកនោះបាទនៅក្នុងទៀតបងណាបាទបាទនៅដល់ក្រោយទៀតបាទអឹមឆ្លាស់បាទបងចង់បានមកអីក៏បានបងណាបាទប្រភេទអឹមឆ្លាស់ថ្មីថ្មីបងណាបាទបាទ CBR 1850កម្លាំង2.5កាបូនមានបងណាបាទអឺការវ៉ាអត់ពន្ធកាបូនមានទេបងណាបាទមានតែមួយគ្រឿងនេះអត់ពន្ធជាមួយអា CBR នេះបាទហើយនឹង R15 មិញមាន3គ្រឿងដែរអត់ពន្ធបាទបាទចិត្តបងពូនហើយបងណាដល់តែថាលវលពេកបាទអ្នកណាមកមុនយកអឹមឆ្លាក់អត់ពុនមានអត់បងមានអូនណា1750ពណ៌សនៅក្រោយមិនចិត្តបងដើរឡាយតើមើលតិចបងដើរតើឲ្យឡាយជូនមួយអូនឯងមើលនេះបាទនេះបងជួយแชร์បងអ្នកមួយបងណាបាទនេះ CBR150 នេះ CB បងណា CB បងណាបាទរួមរាល់បងណាតា24 25ឯង CB ថ្មីថ្មីមែនតើបងណាបាទបាទកុំព្យូទ័រកែឡើងកប់បងនេះបាទសេរីស្អាតបងនេះកែឡើងកាសចូលកុំព្យូទ័របងណាបាទកុំព្យូទ័រកឡូកុំព្យូទ័រកាសចូលគឺមួយថ្ងៃមកកុំព្យូទ័រសាំងក៏ដើរដែរបាទពិសេសមែនតើបាទ GPX ថ្មីបបពីកែអូនណាមានការធានាម៉ាស៊ីនជូនអូន2ឆ្នាំបាទ GPX មាន GPX នេះធានាម៉ាស៊ីនជូនមួយឆ្នាំប្រភេទបតឹកបាទ GPX Gentleman ក៏មានបាទ GPX ផ្នែកមួយក៏មានណាបងណាបាទតម្លៃតែ1000ជាងឯងពិសេសមែនតើបាទជួយ share ដល់អ្នកនេះបាទនេះ G Gentleman 1800ជាងឯង GPX Gentleman Cafe បាទអឹមឆ្លាស់ថ្មីថ្មីបងអរុរណណាបងណាបងបួនបងជួយ share បងអូនម្នាក់មួយបងណាបាទនិយាយឡើងស្ងួនពងកោអេដើម្បីឲ្យបងបងប្អូនបាទបងចង់បានអាទូចទូចក៏មានដែរបងណាបាទមានបងចង់បានតម្លៃទៀបទៀបដូចថាមាន1000ស្ដាងមានក្រុម1000ក៏មានដែរបងណាបាទនេះហាងបាទអឺអ៊ីខ្ញុំនៅក្បែរតូបគាត់បាទអ្នកដែលគាត់អត់លុយក៏ចង់បានប្រភេទម៉ូតូទូចទូចនេះក៏បានដែរបងកុំភ្លេចមកដល់ហាងបងអូនបងណាតាក់ទងមកមាន scope 2មានឃ្លេកមានអឺអីទាំងអស់បងណាបាទបងដែលថាមានក្រុម1000មាន1000ជាងអញ្ចឹងណាបាទ summer ក៏មាន icon ក៏មានដែរបងបាទអញ្ចឹងបងមើលការវ៉ាបងអូនមកលុយឯងបងបាទបើសិនជាលុយបាទ2.5ជួយឲ្យបេះដូងម្នាក់មួយបងណាបាទពិសេសមែនតើបាទអមឆ្លាក់អត់ពុនយ៉ាងទីបងដើរតម្លៃមើលជូនអូនមើលណាចាំផ្លែរបស់បងឡាញមកសិនបាទអឺនេះ CBR 200អឺកម្លាំង300បងណាបាទថៃ1950បងណាបើចុះសល់50សល់910បាទធានាម៉ូតូថ្មី 95% ម៉ូតូថៃឡែនធានាសុទ្ធ 100% បាទចង់បងពុនក៏បានអត់ក៏បានតែចិត្តបាទនេះ Yamaha R15 មានពុនឆ្នាំ2016បងណាបាទថ្មីថ្មីមែនតើបងប្រភេទ Yamaha R15 ហាងបងណាបាទ GPX គឺថ្មីធានាឲ្យបានម៉ាស៊ីន2ឆ្នាំគឺថ្មីថាថ្មីមកទឹកខាងមកទឹកនេះអត់តបកស្បောင်းចេញនេះកាត់ពីក្រុមហ៊ុនមកបងគឺកេះ0គីឡូចាប់ប្រគួយមកគឺ0គីឡូយើងមើលតែគីឡូបានហើយមើលម៉ូតូមកទឹកគឺគេចាប់ប្រគួយវាឡើងគីឡូអានេះគឺម៉ូតូថ្មីបោះពីកេះបាទនេះទៅទៅពីហាងបងអូនអញ្ចឹងបងប្អូនគឺតែគ្រប់គ្រងហាងបងអូនហើយបងប្អូន
ងងដល់ណាអូនជួយ share បងណាបាទខ្មៅក៏មានអូនឥឡូវคลิก125អីមានคลิก125 015តម្លៃម៉ានអីមានទេមានទេមាន13 13ម៉ានអី1200ជាងបងនេះ013បងណាស្អាតស្អាតបងក៏15ក៏អត់មានមាន013បងណាបាទជាស្រ័យបងបាទកាវ៉ាអត់ប៉ុណ្ណឹងប្រហែលបងបាទអាហ្នឹង1850អូន1880មិនចុះទៅ1850នេះបងបាទបងជួយឲ្យបេដូងម្នាក់មួយបងណាបាទឲ្យបេដូងប្អូនម្នាក់មួយបាទពិភពម៉ូតូធំដែលមានម៉ូតូច្រើនមែនទែនបាទមកជួជួបងណាបាទរាប់រយគ្រឿងរាប់ពាន់គ្រឿងមកចង់បានមកអីក៏បងកំងឲ្យបងបានដែរបាទបងទិញ10មាន10បងទិញ5មាន5បងទិញ2មាន2បងទិញ1មាន1បាទពិសេសមែនទែនបងណាបងជួយសែឲ្យប្អូនម្នាក់មួយមកបងបាទបាទ CB នេះបងណាតាមយកចៅអត់តន់លៀងទឹកនេះគេហ្នឹងគេហៅមន់ថ្មីហ្នឹងអត់តន់រៀបចំឲ្យដូចលក់ត្រូវទឹកនេះម្ចាស់គេតំជីយកមកលក់មិញបាទថ្មីមែនទែនម្ចាស់គេទិញ3200ឯងតម្លៃវាសតតែ25ឯងបាទពិសេសមែនទែនបាទគេខាន700ហើយបាទទិញគេមក24ជាងចំណេញបានលុយ100ឯងលក់ជូនបងប្អូនតែម្ដងបាទបាទមកចង់បានមកអីបងជួយ share ឲ្យបងប្អូនអស់គ្នាផងណាបាទបងបានអឹមឆ្លាស់បងចង់បាន Sky 1550បងចង់បាន GPH អស់ GPH ពណ៌ខ្មៅអូនឯងនេះពណ៌ខ្មៅអូនសំឡាញ់បាទអូនឯងមិនបាច់ភ័យតែអត់អវ៉ាន់មួយអូនឯងឯងបាទអូនសំឡាញ់កុំភ័យអសនេះបាទជួយទេអូនណានេះជួយដល់អូនសំឡាញ់នេះបាទពណ៌ខ្មៅបាទហើយមួកថែមតម្លៃជូនអាហារ15ដុល្លារទៀតមួកអសប៉ុន្មានណា1 2 3 4មួកអស3ឬមួកទៅចុកនោះហើយអត់ຕ້ອງលើនោះមួយបាទនេះមួកវាបាទមួកកាហ្វេបាទថែមជូននោះហ្នឹងបាទបាទចង់បានមកអីចង់បានម៉ូតអីក៏ផ្លេចជួយ share ឲ្យដល់អស់គ្នាបងណាបាទបាទជួយ share ឲ្យបងអស់គ្នាបាទរាប់រយគ្រឿងបងណាបាទបាទ Sky 1550បងណាបាទស្អាតមែនទែន Sky នេះបងណាបាទរៀងដូចអត្រៃបងណាបាទគឺអត្រៃហ្មងបាទរៀងវាអត្រៃតែម្ដងបាទ1550បងណាបាទថោកមែនទែនមានពន្ធមានស្លាកលេខមានអីទាំងអស់បងណាស្របច្បាប់ទាំងអស់បងណាបាទពិសេសមែនទែនកុងធើក៏ចាស់ចូលដែរបងនេះបាទឆេះបងប្អូនមើលទីសោះមកស្កាយអស់សាំងអូនណាចូលសាំងមកចាក់ស្កាយអស់សាំងឯងបាទចង់បានម៉ាអីចង់បានម៉ូតអីបាទអាច300 GTO KO បាទពិសេសមែនតើបាទរាប់រយគ្រឿងរាប់អីបងចង់បានម៉ាអីបាទកាវ៉ាបងយកតម្លៃហ្មងបងកាវ៉ាមានពន្ធឬអត់ពន្ធឬក៏នឹងចាឬក៏សិតបងប្រាប់បងអូនណាបាទមានច្រើនមែនតើបាទមាន1000ជាងមាន2000ស្ដាងអញ្ចឹងបងប្អូនឯងគាត់អត់ដឹងតម្លៃច្បាស់អាចមកដល់ហាងបងអូនក៏បានដែរសារម៉ូតូហាងបងអូនច្រើនបងអាចជ្រើសរើសហាងបងអូនមកណាបាទបងចង់បានសេរីអីបងចង់បានណាអីក៏បានបងបាទគឺហាងបងអូនមានច្រើនមែនទែនបាទបាទសុំលេខទូរស័ព្ទមួយអូនណាអូនលេខបងក្នុងផេកហ្នឹងពេលចប់ការហើយអូនអូនអាចឆានមកបងផ្ទាល់តែម្ដងណាបាទអូនអាចឆានមកបងផ្ទាល់តែម្ដងបាទនេះបងឲ្យលេខទៅអូនចូលក្នុងហ្នឹងបងពិបាកអូបាទបាទខ្ញុំឲ្យលេខទៅណៃនេះកុំឲ្យណៃពិបាកសួរកុំឲ្យណៃនេះបើថាធម្មតាយើងចុចទៅក្នុងក្រង់ទូរស័ព្ទទៅវាឃើញលេខទូរស័ព្ទហ្នឹងបាទគឺយើងចុចក្នុងការអញ្ចឹងបងប្អូនដែលបានមើលវីដេអូនេះបងប្អូនគំជួយបំភ្លេចជួយ share ណាស់ live ដោយឲ្យបានដឹងដំណឹងទៅដល់បងប្អូនដែលគាត់មានគោបំណងចង់បងរំលោះគាត់ចង់ទិញលុយសុទ្ធក៏បានមកណាបាទចង់បងរំលោះចង់ទិញលុយសុទ្ធ share ឲ្យដល់បងនេះបាទបងរំលោះបាន25ខែក្នុងបាទបងរំលោះបាន25ខែក្នុងមកណាបាទកាវ៉ាបងណាបាទហើយបងប្អូនដែលគាត់បងអត់បានគំខឹងបងប្អូនម្ចាស់ហាងបងឲ្យបងបានណាដែលឯកសារយើងគ្រប់យើងមានគ្រប់លក្ខខណ្ឌមកគេគឺយើងយកបានឯម៉ូតូបាទហើយបើសម្រាប់អ្នកធ្វើការរងចាក់នៅភ្នំពេញឬក៏ធ្វើជាងធ្វើសន្តិសុខអីគឺបងរំលោះងាយមែនតែនបាទគឺបងរំលោះងាយមែនតែនជាមួយហាងមកជាមួយហាងម៉ូតូដែលគាត់យកទៅដាក់ជាមួយឯកសារជាមួយខាងបងរំលោះគឺបងប្អូនមកជួយ share ឡើងមកយូរនោះនេះបងមកជួយ share នោះនេះបាទដូក200តម្លៃ1000ជាងតម្លៃ2000ស្ដៅមកណាបាទមាន013 14 15មកណាមានតាមតម្លៃបាទគឺមានច្រើនដូកអូនចង់បានមកនេះ1750នោះនេះបាទស្អាតមែនតែន KTM ដូកបាទ1750បងណាបាទម៉ាស៊ីនធានាជូនបងបាទគឺ share ឲ្យដល់នោះនេះបងណាបាទ
តម្លៃប្រមាណបង R15 បងយកមានពន្ធតម្លៃ3000មកណាគិតជូនបង3000ហើយបើអត់ពន្ធគិតបង1808បើចង់សល់1850មកណាបាទបងចង់បាន GTO អ្នកឆ្លាញ់តែបានអ្នកឆ្លាញ់ GT ម៉ាស៊ីនធំម៉ាស៊ីន650សូមឲ្យបេះដូងម្នាក់មួយបាទនេះ GT Air បាទពិសេសមែនទែនកុងទ័រ 1000R បាទខ្លាំងមែនទែនបាទអញ្ចឹងឲ្យបេះដូងម្នាក់មួយបាទថៃអ្នកឆ្លាញ់ GTO កំឡាំង250ឲ្យបេះដូងឲ្យ share ទាំងអស់គ្នាបាទជួយ share idol ទាំងអស់គ្នាបាទពិសេសមែនទែនបាទនេះ GTO បាទពិសេសមែនទែនសុទ្ធធំធំអូយបាទក្រៅកបីឡើងគោអានេះបាទគឺស្អាតស្អាតមែនទែនបាទបាទអញ្ចឹងអូនចង់បាន GPX មិញហ្នឹងអូនឯងចាំមកដល់ហាងបងណាកុំឲ្យជួបជន់ខលខូចអូនឯងមកដល់ហាងបងអូនឯងតាក់តងមកបងណាឬក៏មិនមកដល់ហាងបងអូនមកដល់បេនឡាននៅភ្នំពេញអូនតាក់តងបងបងទៅយកបងប្អូនភ្លាមនេះកុំឲ្យអូនពិបាកមកបាទអញ្ចឹងអូនមកដល់ហាងមកដល់ភ្នំពេញតាក់តងបងណាអូនណាអូនតាក់តងបងបាទអូនតាក់តងមកបងភ្លាមបាទនៅល្ងងដល់ណាអូនសម្លាញ់ណាកុំភ្លេចហាងបងជាបងនឹងមានកាដូជូនអូនដូចជាចាក់សាំងព្រីប្រេងម៉ាស៊ីនព្រីមុខសុវត្ថិភាពជូនអូនណាបាទអូនមិនបាច់បារម្ភទេបាទអូនមិនបាច់កើតក្តីបារម្ភជាមួយម៉ាស៊ីននេះគឺមានការធានាជូនអូនរយៈពេល2ឆ្នាំមកណាបាទបាទឌូកយីរួមមកទឹកវាចេះតែមានបងតិចតួចតិចតួចបងបាទដល់យើងថ្មីមកអត់ដួបងធម្មតាម៉ូតូយកមកគឺស្អាតស្អាតបងណាអត់មានឃើញបាក់បែកអីទេបាទបាទគ្រាន់យកពីគេមកយកកាវាកលិតកលាញ់តិចតួចវាជាអត់ផុតទេបងសូម្បីតែឡានយើងស្មាតទោះសូម្បីតែ570ក៏គេបាញ់ឆ្នាំនេះបងបាទឡានគេតម្លាក់ពីអាមេរិកមកគេថាមូមូកុងតឺន័រដល់ពេលឆែកអូតូឆែកទៅម៉ែលេងឡានបុកមកចាហៀងមកកាត់មុខវាចឹងតែគាត់ថាម៉ូតូអស់នេះគឺខ្ញុំប្រឹកព្រៀងបងបើសិនជាបុកខ្ញុំធានាជូនគឺអត់មានវាទួវាទេគាត់ថាអាទឹកឆ្នាំកប៉ុកគ្រៀងក្រៅតិចតួចវាចេះតែមានណាបងយើងសរ៉េសរងតិចតួចបងណាបាទដូចជាកាងក្រោយបាទដូចជាដៃអំយ៉ាវាសឹកគឺយើងត្រូវដោថ្មីបាទអញ្ចឹងបញ្ជាក់បងណាបាទវាអត់មានដូច 100% ដូចថ្មីទេបងបាទអធិស្ឋានហើយបញ្ជាក់អាព្រីឡា1000ជាងគាត់មើលតិចមកផ្នែក3នេះហើយនឹង R15 តិចមើលឲ្យបងប្អូនគាត់មើលគាត់ឆ្លាញ់ម៉ូតូធំដែលមានតម្លៃ1000ជាងគាត់មើលតិចមើលបាទ1950បងណាបាទបាទបាទនេះ R15 1000ជាងដូចគ្នាបងណាយ៉ាមហា R15 ឲ្យបើកភ្លើង R15 តិចមើលបាទនេះអានេះកាច់ភ្លើងគាត់តិចមើលនេះនេះភ្លើងវាអាញាក់ភ្លើងមួយតិចមើលបាទស្អាតមែនទែនបងប្រភេទអាព្រីឡានេះបងបាទស្អាតមែនទែនបាទជួបជួបបាទសេអាយដល់នេះបងណាបាទសេអាយដល់នរនេះបាទបាទជួយសេអាយដល់នេះអាយដល់នេះមីឆាបាទមីឆាបងណាបាទហេងសុកហួរបងជួយសេអាយបងណាបាទ CVSL SL ឲ្យគាត់អូនមកស្ដាប់បណ្ដាបានអូនណាបងមាន SV យត់បាទបាទជួយសេអាយដល់នេះបងអាយដល់នរនេះបាទម៉ូតូធំបាទសិតតែមានធុងទឹកបាទធុងទឹកអត់មានកម្ដៅបងឡើយចង់បានមកអីក៏បានដែរបងបាទ KO ផ្នែក1 KO ផ្នែក2បងណា GTO ផ្នែក1បងណា250ម៉ាស៊ីន650បាទបងចង់បានមកអីក៏បានជាមួយហាងម៉ូតូធំបូនមកណាបាទគឺមានច្រើនមែនទែនសិតសឹងតែម៉ូតូល្អល្អម៉ូតូថ្មីថ្មីលក់ជូនបងប្អូនអស់គ្នាបងបាទនេះបាទពិសេសមែនទែនជួបជួបមែនទែនបងណាបាទបាទផ្នែក1ផ្នែក2បាទ GPX បាទផ្នែក1ផ្នែក2មានដូចគ្នាបាទអាហ្នឹងដូចគ្នាចឹងអាមួយ KO មួយ GPX ដូចគ្នាវាមានអាផ្នែក1មានអាផ្នែក2បាទវិស័យមែនទែនបាទ A15 ឆ្នាំ2018បាទបាទពិសេសមែនទែនបងណាបាទ3000តែម្ដងបងណាបាទ2018មានពន្ធមានការគ្រីចាំទៅបាទអេជីទ័រមានអូនចាំឆាតសួរព័ត៌មានក្នុងเพจអូនណាចប់ពីការឡាយអូនឆាតមកបងមកឬក៏តេមកសួរបងមកអេជីទ័រមានបាទនេះ1850អ្នកណាមកមុនបានមុនណាបងណាបាទបាទ1850យ៉ាមហា R15 បោះ018បងណាបាទបាទបាទបងចង់បានម៉ាអីបងចង់បានកាវ៉ាបងចង់បានយ៉ាមហា R15 បងចង់បានអីបាទបងចង់បាន M ខ្លះបងចង់បាន CB បងចង់បានGPX Gentleman មកចង់បាន CBO មកចង់បាន Kawa មកចង់បាន M/ សិង្ហបុរី M/ សិនបាទ1000ជាង2000ជាងមកណាបងមកកុំភ្លេចហាងបងអូនបងចង់បងមលួសបងចង់ទិញលុយសុទ្ធក៏បានណាបងណាបាទហើយបញ្ចូលអគុយណាអូនអគុយដាក់បញ្ចូលណាអីទៀតហ
ធ្វើអីយ៉ាចូលទៅធ្វើអីយ៉ាចូលទៅបាទអញ្ចឹងពិសេសមែនទេនេះអានេះឲ្យមកឲ្យមើលសាំងចាក់សាំងបលិបនេះអស់សាំងនេះអាស្កាយបើឆេះស្កាយគាត់មើលតិចបាទអញ្ចឹងជួយ share ID របស់នេះបងបាទ XR ខ្មៅតម្លៃវា$28អូន$28បាទបងលក់អត់សូវកាត់ថ្លៃក៏បងចុះច្រើនណាស់ប្រភេទ XR នេះបងណាបាទមាន27 28 29អូនបាទ CB ក៏ស្អាតណាស់មើលបន្តប្រភេទខ្សែហាងបងអូនតែទិញគេ27 28 29ណាពេលខ្លះ3000អស់តលុយគេក្រមវេខ្សែបាទនេះអត់ទេខ្ញុំធានាម៉ាស៊ីនខ្សែស្រីនបងណាបាទបាទខ្ញុំធានាខ្សែស្រីស្រីអត់ក្រមមេទេម៉ាស៊ីនក៏ធានាស្រីជូនបងប្អូនណាបាទគឺថ្មីហ្មងបាទទឹកថ្នាំគឺមូតាល់ហ្មងណាបាទបាទ1550 Sky ហ្មងណាអ្នកណាមកមុនបានមុនហ្មងណា Sky បាទ20ជើង XL ណាបាទនេះ CB បាទ CB ស្អាតតាមមែនតើបាទមិនថ្មីមែនតើហ្មងណាបាទពិសេសមែនតើជាមួយហាងបងអូនហ្មងណាបាទ CB បាទ150 CB បាទថៃអឺបាទក្រុមហ៊ុនហ្មងណានេះមិនបាទថៃហ្មងបាទបាទគីឡូស៊ីនខ្ញុំអត់សេរីទេណាអ្នកខ្លះគេដាក់500គីឡូតែខ្ញុំអត់ទេគឺ3000គីឡូស៊ីនគេជាគេឈ្មោះម្ចាស់ដើមគេលក់ខ្ញុំតរតែម្ដងបាទបាទគេទិញ36ម៉ូតូហ្នឹងចេញដំបង37 38បាទឥឡូវវាធ្លាក់ថ្លៃបន្តិចសរ35ជាងថ្មីវាតានេះមកទឹកលក់តែ28កន្លះហើយបងធានាម៉ូតូខ្ចីខ្ចីញ៉ាញ់បាទសូននេះកូន18មានអូនចាំឆាតសួរព័ត៌មានក្នុងឆាតអូនណាបាទបាទអមស្លាស់នេះចង់មើលអមស្លាស់បងមានហើយបងណាបាទបងចង់បានពណ៌ឲ្យក៏បានអមស្លាស់បងបាទជាងគ្រប់ម៉ូតពណ៌ខ្មៅក៏បងមានហើយបងអមស្លាស់បាទខ្មៅ Q ពណ៌កុយពណ៌ Q ពណ៌កាហ្វេពណ៌អីអូច្រើនមែនបាទគ្រប់ពណ៌គ្រប់ម៉ាកគ្រប់ម៉ូតបាទជួយសែឲ្យបងនរនេះបងណាបាទជួយសែឲ្យបងនរនេះបាទបងប្អូនមានគោបំរងចង់បងមលួក៏មានចង់ទិញលុយគាត់បានហ្នឹងអាឡូមបាទ2019អ៊ំម៉ូតូថ្មីបោកពីកេះបាទថ្មីបោកពីកេះអ៊ំបាទអរគុណអ៊ំបាទពិសេសមែនតើបងណាបងជួយแชร์ឲ្យបងប្អូនទាំងនេះឲ្យបងមានគោបំរងចង់បងមលួបាទគាត់ចង់ទិញលុយគាត់ក៏បានបងជួយแชร์ឲ្យបងនេះបងណាបាទបាទអញ្ចឹងបងដឹងហើយហាងម៉ូតូធំអ្នកដែលគ្រប់គ្រង idol ឲ្យបេះដូងម្នាក់មួយបាទអញ្ចឹងដឹងតែហាងម៉ូតូធំបងអូនតាមតដោទីតាំងមកអញ្ចឹងបងប្អូនគាត់ត្រូវដឹងដំណឹងម៉ានទេបើគាត់ដំណឹងគាត់បុកមកទិញទៀតហើយហើយភ័យចាស់បងអូនខូចជាភ័យថ្មីបងអូនអញ្ចឹងបងណែគាត់ចង់បានម៉ូតូធំកុំភ្លេចឆាតមកសួរបងអូនកុំភ្លេចតេមកសួរបងអូនមកដល់ភ្នំពេញបាទយើងអាចមកមើលលេងសិនក៏បានហ្មងណាបាទហៅអមបាទបាទ258អូននិយាយមកគាត់ឲ្យ258បាទបាទអ៊ំអរគុណអ៊ំបាទបាទបងចង់បងមលួបាទ CBO 25បាទបាទកង់វាមានតម្រមអត់មានកង់ទឿបង CBO កង់វាប៉ុណ្ណាគឺប៉ុណ្ណឹងឯងបងបាទបងមាន K បង K វា Kava មែនបងបាទមួយទឹកតម្លៃវា1000ជាង2000ជាងអញ្ចឹងបងណា Kava បងណាបាទនេះបាទរួចរាល់ហ្នឹងគឺ Kava បងតម្លៃថ្លៃធូរថ្លៃបងបាទបាទនេះប្រទេសប្រភេទម៉ូតូថ្មីមែនតើអូនយកអានេះបាញ់នេះហោះនេះហើយយកមកជួលនេះហើយមើលនេះហើយកញ្ចក់វាបាញ់សំខាន់នេះយកបាទបងចង់បានស៊ីវីអូបងចង់បងលួបងចង់ទិញលុយសុទ្ធបងកុំភ្លេចជួយแชร์ឲ្យបងអូនទាំងគ្នាបងណាបាទពិសេសមែនតើបាទបងកុំអស់ក្តីបារម្ភបងណាបាទបើឆេះការវ៉ាអត់ពន់បានបានអរគុណច្រើនបងណាបាទល្បីអើល្បីអើហើយដែរមើលមើលមើលអាវ៉ាន់ក្នុងតោមើលមែនលំលំណាបាទបាទរោតាមចិត្តសិ
Sensin គឺ machine Sensin ro តាមចិត្តបាទដោយបងខ្ញុំនិយាយខុសមែនបាទគឺពិសេសមែនតើបងណាអាយដល់បងប្រុសខ្ញុំនិយាយគឺត្រូវមែនតើបាទ machine Sensin គេហ៊ានរੋអញ្ចឹង machine ដោះរੋតិចក៏ប៉ែខ្វោកបាទនេះអត់ទេ machine ថ្មីថ្មី Sensin បាទបាទតែមែនតើបាទបាទអត់ពុនមានតែមួយទេបងណាបាទតម្លៃនឹង1950នេះគឺមានតែមួយទេបាទអ្នកណាមកមុនបានមុនបងណាបាទបាទអរគុណច្រើនបងបងខានស្អែកបងអាចចូលមើលដល់ហាងបងផ្ទាល់តែម្ដងបងណាបាទគឺអត់គិតលុយគិតកាក់បងទេដាក់ទឹកក្រូចដាក់ពាជ្ញាដាក់ច្រឡំដាក់ទឹកសុទ្ធជូនបងវិសាទេបងណាបាទមើលត្រូវមិនត្រូវបងមើលលេងមកបាទបងចូលមើលបងបាន100គ្រឿងជាងបងមិនអាចបារម្ភទេបាទម៉ូតូហាងយូគឹមរតនាបងចង់បងរំលោះបងចង់ទិញលុយសុទ្ធក៏បានដែរបាទសំខាន់អ្នកដែលបងរំលោះនៅខេត្តឆ្ងាយឆ្ងាយកុំអាមកជួបអូនបើអាចមើលលេងសិនបានហើយបើចង់បងរំលោះតាក់តងសួរព័ត៌មានបងអូនសិនហើយចាំមកដាក់បងរំលោះកុំឲ្យមកខាតជាងអូនណានេះបាត់ឯងមិនចេះរៀននេះសិនមកនេះបាត់វាចឹងឯងបាយមកបើគឺមិនចាក់ត្រូវអាវីដេអូនោះបាទបាទអរគុណចាអញ្ចឹងបងអាចយកលេខបងតាក់ៗទុកតំណែងមកបងអូនមកណាបាទបងអាចឆាតសួរក្នុងភ័យក៏បានមកណាបាទបាទបងអាចសួរព័ត៌មានឬក៏បងអាចអីទាំងអស់មកនេះបាទនេះលេខបងឲ្យតបងឲ្យបាទពិសេសមែនតើ A15V3 បាទគេលក់សត30ជាងមកណាបាទ Sky មកណាបាទ1000ជាងឯងបាទបាទនេះ CBO ណាបាទ CBO 25អូនឯងចង់ចង់មើលមិញហ៎បាទ CBO 25អូនឯងគាត់ចង់មើលមិញយកសាំងជូតដល់កញ្ចក់មុខវិញតិចបាទអោពិសេសមែនតើ100គ្រឿងជាងបងណាបាទជួយ CI ដល់អស់មានបាទយ៉ាមហា O15 បងណាបាទកតុយដោះលេងឆ្ងាញ់មែនតើបងណាកតុយព្រិនមានគាត់ថាបងដោះលេងនេះបងណាបាទបាទគឺឆ្ងាញ់មែនតើបងណាឆ្ងាញ់ដូចបាយបូចបាយសម្លក្តៅយំបងណាបាទគឺថ្មីមែនតើបងយ៉ាមហា O15 GPX បាទ M class ថ្មីថ្មីពិភពម៉ូតូធំពិភពបោះដុំ XR បាទគឺមានចម្រុះពណ៌អស់បាទ M class មកទឹក M class ថ្មីបងណាបាទបាទបងចង់បាន GPX Gentleman ផ្នែក1 GPX ផ្នែក2 CBO ត្រីចាស់ត្រីទៀបត្រីខ្ពស់A15V3 បងណាបាទប្រឆេះជូនបងមើលទស្សនាតិចបងណាបាទបាទពិសេសមែនតើបាទពិសេសមែនតើបងណាបាទបាទនាំចូលពីប្រទេសថៃឡេមកតែ1200គីឡូបងណាបាទ1200គីឡូឯងបងបាទពណ៌ខៀវបងពណ៌ខៀវមួយណាដែរបងអធិស្ឋានបងបាទបាទកំពុងឆ្នាំងបាទចង់បានម៉ូតូធំក៏បានណាបងចាំបងឆាតសួរព័ត៌មានបងណាបងណាបាទបងចង់ទិញលុយសុទ្ធបានបងចង់ទិញបងលក់បានបងណាបាទបាទបាទបងចង់បានមកអីបងណាបាទ130គ្រឿងពិតប្រកបមែនគឺអត់លុំលុំទេបងចង់បាន A15 បងចង់បាន GPX បងចង់បាន M slash បងណាមានរហូតដល់20គ្រឿងជាងប្រភេទ M slash នេះគឺបាទគឺមានច្រើនមែនទេបងចង់បានមកទឹកបងចង់បានថ្មីបងចង់បាន GPX បងបងនំលួ25ខែតក្រុងបងដាក់ឯកសារបងណា2 3ថ្ងៃគឺបងបានម៉ូតូអ្នកធ្វើការរោងចក្រជាងដៃជាងតំណងបងណាបាទអឺសន្តិសុខជាងផ្ទះគេគិតលុយមែនបងទៅសិនណាខ្ញុំកំពុងចោលរវល់ទេឃើញអត់ចាំខ្ញុំរវល់ដើរមកយកគិតមកខ្ញុំដល់គិតដាក់ពលិសបានហើយប្រយ័ត្ននៅរក់បាទបាទបងចង់បានមកអីបងចង់មកអត់អីអានោះយើងគិតនេះតាមនឹងអីចាំមើលបាទនេះប្រភេទយ៉ាមហា XT Z បងណាបាទម៉ូតូជប៉ុនបងណាបាទប៉ាប៉ាក៏ជិះរាល់ថ្ងៃបងណាបាទ1850បងយ៉ាមហា XT Z នេះបាទស្អាតមែនតើបងគឺម៉ាស៊ីន125តែខ្លាំងហ្នឹងបងអើយបាទស្អាតហើយវាស៊ីសាំងតិចមែនតើបងណាបងប្អូនចង់បងលក់បងត្រឹមតែមួយខែ60 70 80រៀលនេះបានប្រភេទយ៉ាមហា XT Z នេះជិះបងណាបាទមិនថា XT Z មិនថាម៉ូតូបងអូនមួយឃ្លាំងទេគឺបងប្អូនបងក្រុមតែ100ទេបងប្អូនចង់បងលក់ក៏បានចង់ទិញលុយសុទ្ធក៏បានបងប្អូនមិនបារម្ភជាមួយហាងបងអូនទេបងបាទXR ចាំទៀតខ្ញុំឲ្យបងឯងមើលចាំទៀតអធិស្ឋានបងណាបាទបងប្អូនអស់នេះមើល XR 27 28 29បងណាបាទបាទយ៉ាមហា XT Z ម៉ូតូជប៉ុន CB Cafe បងណាបាទ CB Cafe បាទ GPX Gentleman GPX ផ្នែក1 CBO CBO 25បងណាបាទបងចង់ទិញលុយសុទ្ធបងចង់បងមូលជាមួយហាងបងអូនបងណាបាទនេះបាទបងមិនបាច់បារម្ភទេបងជួយសេឲ្យបងអូនឲ្យឡើងមកយូបងអូនច្រើនតិច
បាទដល់ក្តីអាណិតក្តីឆ្លាញ់ក៏គោរពរាប់អានបងប្អូនបងគ្នាបើបងប្អូននិយាយទៅខុសពាក្យពេចហើយបងប្អូនដែលធ្លាប់ដាក់ពាក្យបងលោកដែរក៏អត់ជាប់សូមកុំខឹងបងប្អូនបងណាបាទអត់តែយើងឯកសារគ្រប់យើងកុំច្បាក់គេច្រើនឬក៏យើងធ្លាប់ច្បាក់ធនាគារពីមុនមកក៏មកបងមលោះហាងបងប្អូនបងណាបានណាបងណាអត់តែបងប្រាប់គេត្រង់ហើយបងប្រាប់គេច្បាក់គេប្រមាណហើយបងបងទៀងទាត់អត់បាទគឺបងបងមលោះបាននេះគ្នាបងណាបាទមិនគិតថាអ្នកច្បាក់គេបងមលោះកើអ្នកច្បាក់គេក៏យកបានដែរអធិស្ឋៃហើយអ្នកចង់ដឹងព័ត៌មានពិតប្រាកដសូមអាចឆាតសួរភ័យបងប្អូនមកណាឆាតមកសួរសួរក្នុងភ័យបងប្អូនបាទបាទបងប្រុសប្រាក់រកប្រាក់បងប្រុសនៅខេត្តកំពង់ចាមបងមិញបងបាននៅគ្នាបងអធិស្ឋៃចឹងបងពេលដែលបងចប់ព័ត៌មានបងកុំអាចខមមិនសួរបងអូនបងឆាតសួរព័ត៌មាននោះភ័យតែម្ដងបងណាឬក៏បងធ្វើការតំណែងតំណងតាមលេខទូរស័ព្ទបងអូនបាទអញ្ចឹងបងជំរាបអ្នកខេត្តឆ្ងាយបើអ្នកធ្វើការពេញកំពង់ស្ពឺខេត្តកណ្ដាលមិនបាច់មានលុយកក់ក៏បានតែគ្រាន់តែអ្នកខេត្តឆ្ងាយយើងត្រូវមានលុយចូលរួម 15% បងណាបាទអ្នកខេត្តនៅឆ្ងាយឆ្ងាយឬក៏នៅជិតក៏ដោយ 15% គឺស្មើនឹងដូចថាម៉ូតូតម្លៃ 2000 យើងត្រូវមាន 300 ចូលរួមមួយក្រុមហ៊ុនបងរំលោះហ្នឹងអាហ្នឹងបើយើងមានប៉ុណ្្នឹងគេតាក់ទងទៅបងប្អូនតម្លាក់លេខទូរស័ព្ទតម្លាក់អាស័យដ្ឋានចូលភ័យបងប្អូនមកខ្ញុំឲ្យក្រាងក្រុមការងារបងមលូគេតាក់ទងទៅបងប្អូនតែម្ដងបាទសូមមើលអាព្រីឡាពោះខ្មៅអរគុណច្រើនក្នុង XR នេះបាទ XR បងបាទ XR បងចង់មើល XR មកនេះកោះកង់ទឹកមាសបងណា26ជាងពោះខ្មៅ28ជាង29ជាងបងបាទបាទនេះ XR ប្អូនបងណាបាទស្អាតស្អាតមែនទែនបាទតែ20ជាងទេបងបងមិនជឿបងសួរកន្លែងគេបងចាញ់ប្អូននេះ30ជាង40ជាងម៉ូតូប្អូនមិនស្អាតណាស់ណាមិនខ្ចីណាស់ណាមិនអានគាត់ថាវាមិនសមរម្យអញ្ចឹងប្អូនលក់ជូនបងតែ28កន្លះឯងបាទម៉ាស៊ីនមានការធានាដូចគ្នាបងណាបាទសិតតែផ្លាក់លេខភ្នំពេញបងណាបាទផ្លាក់លេខសិតតែកប់កប់តែម្ដងមិនបាននេះផ្លាក់លេខបងនេះបាទបាទ XR មានកបាំងដៃកបាំងភកអស់បងណាបាទមានកបាំងដៃកបាំងភកហើយមានអាកង់ទឹកមាសបាទកង់ខ្មៅកង់ទឹកមាសបងណាបាទ XR សម្រាប់ XR ហើយបងចង់មើលអឹមផ្លាក់អត់ពន្ធបងណាមានផ្លាក់លេខអត់បាទអត់មានផ្លាក់លេខទេបងណាបើបងត្រូវការផ្លាក់លេខអាហ្នឹងខ្ញុំអត់មានទេបងខ្ញុំមានតែម៉ូតូអត់ពន្ធអធិស្ឋៃបងណាបាទនេះអឹមផ្លាក់បងនេះបាទបាទ1750បងណាឆ្នាំ2017បាត់ចោលហ่ะបាយចောင်းឡើងលើមែនលើលើអត់ទៅហូរមកមកតែធ្វើតែយើងគ្រប់វាបានយកបាយចាយចောင်းយកតែងឹតអស់ហើយមកយើងកែវាមកទៅណាយើងបាយគ្រប់វាយកទាំងថ្មកោវាមួយមួយទៅទៅខាងក៏បានដែរយើងដល់ពេលយើងបលឹមលើយើងលោមកយកទៅយើងគ្រប់ទៅវិញទេចောင်းខាងដែរខាងបានទៅលុយដៃបុកតែចောင်းខាងបានដែរទៅបាយបត់ទៅនោះទៅលោកតើបាយគ្រប់វាហ្មងណាបាយបាទពងរៀបចំបិទតោបាទដោយសារនៅក្រោយនេះវាអត់មានដបោអត់ធានាដបោបាទបាទ GTO KO បាទគឺច្រើនមែនទែនបាទម៉ាអីក៏មានណាបងប្អូនណាបាច់បារម្ភឯឌូបាទសង្កពួរបាទ CPO បាទច្រើនមែនទែនបងនេះ CPO បាទអាព្រីឡាចាំតិចអូនសំឡាញ់អាព្រីឡាចាំតិចកុំអាខឹងបាទប្រុសយ៉ាវសែបងអ្នកមួយទៅសែណោះសំឡាញ់អាយដោដងនេះបាទបាទ1000ជាងឯងបងបាទនេះ CPO បងបាទនោះនេះ2 3ក្រោយនៅមុខទៀតបាទ250150បាទគឺច្រើនមែនទែនបាទឥឡូវខ្ញុំឲ្យមើលអាព្រីឡាពណ៌ខ្មៅតិច1550អូនណាមានអូនបាទឌូររន់ឡើងបងអូនតម្លៃឌូររន់ឡើងអូនណាបាទអូនឌូររន់ឡើងបាទអូនឌូររន់ឡើងអូនណាបាទ1550អូនឌូររន់ឡើងបងណាបាទពិសេសមែនទែនបាទនេះម៉ាស៊ីនវាបងណាកុងទ័រកាស៊ីអូនេះបាទស្អាតមែនទែនបាន550ណាអ្នកណាមកមុនបានមុនបាទអ្នកណាមកមុនបានមុនធានាម៉ាស៊ីនជូនដូចគ្នាបាទ1550ពិសេសមែនទែន CB នេះបងណាបាទ1750បងណាបាទ CB បងណាបាទបងមលក់បានលុយសុទ្ធក៏បានដែរ CB KO បាទគឺមានច្រើនយ៉ាមហា O15 បងណាយ៉ាមហា O15 1780ទេបើចុះតម្លៃក្នុងថ្ងៃនេះមិនដាច់ពិសេសមែនតើយ៉ាមហា R15 បាទប្រភេទ KO ស្អាតជ័យញាញ់បងណាបាទ1650
មិនដែលមានហាងណាដែលលក់ហាងថោកជាងហាងបងអូនទេបងណាពណ៌សកំរបស់កំរោរបស់ស្អាត1650ចាក់សាំងព្រីព្រេមសិនព្រីមួកជូនបងប្អូនទេបងណា1650បងណាបាទបាទបងចង់បានមកអើយបងណាបាទ KOX បងណាបាទនេះខ្ចីខ្ចីញ៉ៃមកបងបាទបាទខ្ចីខ្ចីតែម្ដងមកខ្ចីខ្ចីតែម្ដងបងធានាជូនបងណាបាទ X បងណាបាទ1650បាទបើចុះឲ្យ200,000ទៀតហ្មងបាទបងប្អូនគាត់មើលច្រើនបាទបើចុះ200,000នេះសល់610បាទបើចុះ200,000ជូនបងទៀតបាទសល់610បងណាពិសេសមែនតើម៉ាស៊ីនធានាមកខ្ចីញ៉ៃមកបងបាទបាទបងមិនបារម្ភមកណាជាមួយហាងប្អូនមកណាបាទពិសេសមែនតើបាទបងចង់បានមកអីក៏បានស្រីអីក៏បានមកណាបាទចាប់ប្រាំមិនដេឈើពណ៌ឡើយបាទនេះបាទបាទច្រើនមែនតើបងអញ្ចឹងហាងម៉ូតូប្អូនបងដឹងហើយមួយមួយបងណាបាទអរគុណច្រើនមែនតើអូនតម្លាញបាទជួយแชร์បងអរគុណច្រើនមែនតើបាទសង19អត់មានទេអធិស្ឋានបងណាបាទបាទអាសង់ខ្ញុំប្រាប់ប្រមាត់អត់ពន្ធសិតតែម៉ូតូមានបញ្ហាហ្នឹងវាខុសច្បាប់ទៅណាខ្ញុំអត់ដោះស៊ីជាមួយទេបាទគឺសេរីសង់សេរីអីហ្នឹង XR សិតតែសិតរបស់ខុសហើយបើសិនជាពួកកាវ៉ាពួក CDO ពីថៃមកអាហ្នឹងគឺអត់ពន្ធមកគេស្របច្បាប់បើសិនពួកសង់អត់ពន្ធអាហ្នឹងសិតតែមានបញ្ហាខ្ញុំអត់ដែរទិញទេអូនណាបាទអធិស្ឋានហាងខ្ញុំលក់តែរបស់មានពន្ធបើថាអត់ពន្ធដឹងអត់ពន្ធតែម្ដងដូចជាភេទកាវ៉ាសិតហ្នឹងគឺប្រភេទម៉ូតូថៃយកចូលពីប្រទេសថៃផងណាបាទយើងអាចបងពុនក៏បានតែសាញមកតនធានាខ្ញុំអត់បានបងពុនបាទហើយនឹង CVO ផងណាហើយនឹង R15 អានឹងសិតតែប្រភេទអត់ពុនតែប្រភេទ XR1 ហើយប្រភេទអត់ស្អីសងអីនឹងបាទទ្រីមិននឹងអត់ពុនសិតមានបញ្ហាឲ្យបងបាទគឺខ្ញុំអត់ហ៊ានទទួលទិញទេបងបាទខ្ញុំធានាជូនបាទនេះបាទ X Detector បងបាទទីតាំងនៅទូមកខណ្ឌ7បងបាទនិយាយរួមសិតតែ KO សិតតែមានពុនមកណាបាទ KO មានរហូតដល់2ដល់10គ្រឿងមក KO បាទបាទបញ្ជាក់ថាមាន2ដល់10គ្រឿង KO បងនោះបាទនេះដូបាទប៉ាក៏ពងចងតង់ឡើងលើឯងបងណាបាទរសាតម្រៀបហាងថ្មីបងមកដាក់តម្លាក់វាប៉ុណ្្នឹងក៏បានដែរបងដាក់ចងវាត្រឹមហ្នឹងទៅដល់ពេលឲ្យវាភ្លៀងវាហូរទៅនោះទៅបាទតែចងវាតែមួយចាហៀងខ្ពស់ហ្នឹងទៅបានដែរអានោះវាភ្លៀងវាទៅនោះទៅអានោះយើងចងនំថ្មបាទយើងចងនំថ្មម្ដុំទៅបាយចងនំថ្មនោះឲ្យវាតម្លាក់ទៅវាធ្ងន់នោះចង់និយាយថាខ្ញុំឡើងខ្ចោលវាប៉ើងឲ្យចងនំថ្មអាខាងនោះមួយមួយឲ្យវាតម្លាក់ចេះដាក់ទៅចិត្តហ្នឹងចូលហើយណាហើយវាហាវហើយអត់ហើយដាក់តែប៉ុណ្្នឹងចឹងចងចឹងបាទបាទម៉ូតូប្អូនមានច្រើនមកណាឌូក1750អ្នកណាមកមុនបានមុនមកណាបាទបាទពិសេសមែនតើខ្ចីខ្ចីញ៉ឹង KTM ឌូកមកណាចង់បងលក់បានលុយសុទ្ធក៏បាន GTO Yamaha R15 តម្លៃ1350មកណាបាទអានេះ1250បាទសាំងកពូនេះជំរាបបាទគឺមានច្រើន1000ស្ដាងក៏ប្អូនមានឯងហាងប្អូនម៉ូតូធំអ្នកដែលបងបាននឹងចាតម្លៃវា28កន្លះបងបើចុះនៅសល់2750នឹងចាមកណាបាទបងចង់បានមកអីបងចង់បានម៉ូតូឯងក៏បានឌូក015ប្អូនលក់អស់ឲ្យបងនៅសល់014បងណាបាទតម្លៃ21បងណាបាទនេះឌូក014តម្លៃ21បើចុះឲ្យបងនៅសល់1950បងណាបាទ2014ធានាម៉ូតូម៉ាស៊ីន1010ម៉ូតូស្អាតបាទសិតអត់ពន្ធនឹង1850អូនបាទអូនចង់បានមកអីអូនចង់បានមកអីអូនចង់បងមលោះបាទបាទបងរំលោះជាមួយម្ចាស់ហាងក៏បានណាតោះត្រាយើងមាន 80% 70-80% បងមួយម្ចាស់ហាងដោយអត់ចិត្តការប្រាក់បាទខ្វះ4-500បណ្ដោះចិត្តណាបងប្អូនគឺអត់ចិត្តការប្រាក់ទេបាទគឺព្រីជូនបងប្អូនតែម្ដងបាទកម្រិតការប្រាក់បាទធម្មតា100គេយក10រៀល500មួយខែគេយក50តែនេះបងជាមួយប្អូនគឺប្អូនអត់ចិត្តការប្រាក់ទេខ្វះ4-500គឺយកម៉ូតូជីផុយផុយតែម្ដងបាទគឺបងលុយតាមក្រោយមួយខែ70-80%ចឹងទៅបងណាបាទបាទចឹងពិសេសមែនតើបងណាបាទ R15 បងអើយបងស្អាតស្អាតមែនតើមកហាងប្អូនបងដឹងហើយបាទពីថ្មីថ្មីមែនតើបាទ V3 មានអត់ពន្ធមានពន្ធអត់បងមានមែមានពន្ធហើយនឹងអត់ពន្ធអត់មានមួយគ្រឿងហើយនឹង R15 នោះបាទ V3 នោះបងណាបាទនោះអាពណ៌ខ្មៅនៅក្រោយអូនបាទ R15 បាទបាទគឺច្រើនមែនតើបាទគឺម៉ាអីក៏មានបងបាទ
ពិភពម៉ូតូធំហាងអាយដលរបស់គ្នាបាទយើងជួយแชร์ឲ្យកម្លាំងចិត្តអាយដលរបស់គ្នាបាទបាទនេះជាមួយខ្ញុំថតទៅទៅពីហាងខ្ញុំឲ្យបងឲ្យមើលបាទនេះផ្លូវចូលបងណាបាទគេហៅស្តង់បរិយកាឡាថ្មីនោះគេហៅខណ្ឌ7មករានោះបងនោះបាទនោះសកលវិទ្យាល័យ PPIU បងណាបាទនោះនោះបាទបងប្អូននៅខាងក្រៅខ្ញុំហ្នឹងនិយាយហៅខណ្ឌ7មករាទល់មុខក្រួយខ្នងខណ្ឌ7មករានេះកន្លែងខ្ញុំលក់បងណាបាទនេះបាទកន្លែងខ្ញុំលក់គឺស្តង់បរិយកាឡាថ្មីបាទបាទអញ្ចឹងបងប្អូនអាចមកមើលដល់ហាងផ្ទាល់តែម្ដងបងណាបាទគឺមានច្រើនបងចង់បានម៉ាក់អីបងចង់បានម៉ាក់សេរីអីបងកុំខ្លាយឆាតបងឆាតមកសួរព័ត៌មានក៏បានដែរបាទបងចង់ខានមកសួរព័ត៌មានបងអូនបងណាបាទមិនបាច់អស់លុយអស់កាក់ទេបងឆាតមកសួរព័ត៌មានបាទបងចង់បងរំលោះបងចង់ទិញវិសុទ្ធបងណាបាទបាទបងរំលោះបានហើយណាបាទបាទបងរំលោះបានហើយប្រភេទម៉ូតូកាហ្វេបងរំលោះដែរបងបាទគឺមិនរួមហាងបងអូនគឺបងរំលោះទាំងអស់បងណាបាទបងរំលោះទាំងអស់បាទគឺបងរំលោះទាំងអស់បងមិនបាច់ភ័យបងណាបាទហាងបង GPX ហៅម៉ាច់បង20ស្ដៅបងណាថ្មីបោះពីកេះបងណាបាទនេះបាទ GPX បងបាទបងចង់បានម៉ាក់គ្រឿងក៏បានណាបងណាបាទ20ស្ដៅហើយបងណាបាទព្រីសាំងព្រីមួកព្រីមួកសុវត្ថិភាពជូនបងនេះណាបាទមួកអត់ល្អទេមួកអត់តម្លៃ55ដុល្លារបាទនេះសាច់មួកវាបងនេះបងខ្ញុំយកសាច់មួក GPX យកមើលតិចបាទគឺមិនໃຈតមត់ទេបាទគឺហ៊ាននិយាយហ៊ានធ្វើបងបាទអញ្ចឹងបងប្អូនដែលគាត់បានឃើញវីដេអូនេះកុំភ្លេចជួយ share ឲ្យដល់បងប្អូនដែលគាត់បានមើល page ចាស់បងអូនហ្នឹងដែលសារគេប្លុកមួយខែឥឡូវនេះជា page ថ្មីបងអូននេះឥឡូវនេះមានអ្នកចូលមើលអ្នកមើលចូលម្ដងតា 2-30,000 នាក់បើសិន page ចាស់បងអូនចូលមើលម្ដង 10-20,000 នាក់នេះជា page ដូចថា page ចាស់របស់ page ថ្មីបងអូនដែរគាត់ថាអាហ្នឹងអត់ដែរលេងតែបើអា page ចាស់បងអូន live រងថ្ងៃខូចអញ្ចឹងអ្នកដែលឆាតធួព័ត៌មានយូគឹមរតនាអា page ចាស់ហ្នឹងខូចបើបានលឺហើយកុំខឹងបងអូនណាអាចឆាតធួព័ត៌មានមក page ថ្មីបងអូននេះបាន page ចាស់ឆាតទៅគេឲ្យសញ្ញាក្រហមគឺអត់បានគឺប្លុកមួយខែគឺក្រុមហ៊ុន Facebook គឺប្លុកតែម្ដងអញ្ចឹងឥឡូវបងប្អូនកុំអស់ក្តីបារម្ភហើយបងប្អូនអាចឆាតមក page ថ្មីឬក៏អ្នកលឺដំណឹងថាម៉ូចាស់អតិជនចាស់ដែលគាត់បាត់មុខខ្ញុំអត់ឃើញខ្ញុំ live អាចតំណងតាមនៅ YouTube បងអូនបាទឬក៏សួរព័ត៌មានជាមួយបងអូនផ្ទាល់តែម្ដងបងណាបាទបាទនឹងចា250នឹងចា300បងបាទគឺសបោតើបងបាទអត់ពន្ធពីថៃគឺមានការធានាអូនណាបាទធានាលើម៉ូតូអត់មានបញ្ហាអូនណាបាទបាទខ្ញុំទីតាំងខ្ញុំហាងខ្ញុំដំណឹងបាទម៉ូតូ100គ្រឿងជាងខ្ញុំជាម្ចាស់ហាងអត់ពន្ធគឺអត់ពន្ធស្របច្បាប់បាទអត់ពន្ធមិនមែនម៉ូតូចោលម៉ូតូពាក់ព័ន្ធទេបាទបាទនិយាយយើងខ្ញុំនិយាយឲ្យការពិតអស់គ្នាបងណាបាទនេះបាទបាទខ្ញុំធានាជូនឲ្យស្របច្បាប់បាទខ្ញុំមានសវត្តឆ្នាំចេញពីហាងខ្ញុំធានាជូនខ្លួនឯងបាទអត់មានធ្វើតលុំលុំទេអូនបាទបាទរ៉ូស៊ីសុចរិតទៀងត្រង់អូនណាបាទបាទដូចម៉ូតូដូចសង់ដូចទេខ្ញុំអត់មានទេអត់ពូនបាទអញ្ចឹងអាជាស័យអូនឯងបាទនេះអំស្នាស់ថ្មីថ្មីមែនតើបាទចង់បងមូលលុយសក់បានអូនជួយសែងអូននេះបងណាបាទសັດពីអាហារនេះតម្លៃវាមក1950បើចុះទៅ1800ជាងបងបាទយើងរ៉ូស៊ីខុសច្បាប់អូនណាតើយើងរ៉ូស៊ីបានតែ1ម៉ោងគេមកចាប់យើងភ្លាមអូនបាទរបស់យើងអត់ស្របច្បាប់គេមកភ្លាមបាទតែបើរបស់យើងត្រឹមត្រូវគឺអត់បញ្ហាទេបាទគឺរ៉ូស៊ីគឺរបស់គឺល្អល្អរបស់ត្រឹមត្រូវបាទអត់មានពាក់ព័ន្ធអត់មានរបស់ពីណាពីណីគឺរបស់សិតតែស្របច្បាប់បាទមានពន្ធថាមានពន្ធអត់អត់ថាមានអត់អូនណាបាទអរគុណច្រើនបាទនេះបាទ V3 ក៏មានសិតមានពន្ធមកណា GPX បាទថ្មីថ្មីមែនតើបាទបាទបាទអត់អីអូនអូនមើលម៉ូតូបងអូនពេលខ្លះអូនឯងមានក្តីបារម្ភហ្នឹងវាត្រូវហើយសំខាន់អូនត្រូវស្វែងយល់ពីហាងម៉ូតូមួយមួយបាទអូនឯងមើលម៉ូតូហាងបងមើលតើវាច្រើនប៉ុណ្ណាហើយបងជាម្ចាស់ហាងអញ្ចឹងគឺមានការធានាជូនអូនអូនមិនបាច់ក្តីបារម្ភទេណាបាទសូម្បីតែម៉ាស៊ីនក៏បងធានាជូនអូនសម្លាញ់ដែរអូនសម្លាញ់បាទពិសេសមែនតើបាទខ្លាចតែយើងទៅទិញឃ្លាំងម្សៅឃ្លាំងអីទេអាហ្នឹងខ្លាចតែមានបញ្ហាព្រោះឃ្លាំងម្សៅកន្លែងប្រចាំវាច្រើនអញ្ចឹងពេលខ្លះយើងមិនថាឃ្លាំងម្សៅអាក្រក់ទាំងអស់មានមកចំនួនតូចតែខូចបាទ
ពេលខ្លះម៉ូតូគេប្រចាំដាច់ប្រចាំមិនចេះលក់យើងអត់ពន្ធណានេះអត់ទេម៉ូតូខ្ញុំគឺទិញពីប្រទេសថៃផ្ទាល់ផ្ទាល់តែម្ដងបាទនេះដូច R15 នេះគេយកពីប្រទេសថៃបងណាបាទគឺ1950បច្ចុប្បន្ន1800ជាងនេះគ្នាបាទ V3 បងណាបាទថ្មីថ្មីមែនតើបាទបាទចង់បានមកអីចង់បានឲ្យបងអីកុំភ្លេចហាងបងណាបាទ R15 បាទស្រីទៀបស្រីខ្ពស់បងបាទជួយសែអស់នេះបងបាទ XR ថ្មីថ្មីបងណា M class ថ្មីថ្មីបាទ GPX 400 CPX បាទរੂរាល់បងណាបាទអញ្ចឹងគណៈពេលនេះខ្ញុំបាទសូមបិទការឡាយតែប៉ុណ្នេះបាទបាទបាទខ្ញុំទុកឲ្យណៃណៃមកលឿនមកណាប្រយ័ត្នអស់ពោះខ្មៅហ្នឹងពោះខ្មៅលឿនណាបាទអញ្ចឹងគណៈពេលនេះបងអូនសូមបិទការឡាយតែប៉ុណ្្នឹងសូមបងប្អូនអឺដែលបានមើលឡាយនេះកុំភ្លេចជួយ share ឲ្យបងប្អូនអស់គ្នាបងណាបាទខុសពាកទាស់ត្រង់ណាសូមបងប្អូនកុំប្រកែកប្រកាន់បងអូនបាទអញ្ចឹងឆ្នាំបុណ្យជុំបុណ្យនេះក្នុងឱកាសជុំបុណ្យនេះបាទសូមជូនពរបងប្អូនមានសំណាងល្អមានក្តីសុខដល់អ្នកគ្នារស់លុយបានច្រើនបងណាបាទបាទនេះបងបាទពិសេសមែនតើបាទកាវ៉ាបងណា250បងណាបាទថ្មីថ្មីមែនតើបាទបាយបាយអឹមឆ្លាក់អត់មានប្រមាណបងពណ៌មានតែពណ៌សយពណ៌ខៀវអូនបាទបាយបាយដល់អ្នកគ្នាបាទបាយបាយ KO បងអាជាស្រ័យថ្មីវាដាច់ស្តុកអូនណាបាទពីមុនមួយឆ្នាំមុនមានថ្មីឥឡូវគេក្រុមមុនវាបិទវិញអត់មានថ្មីទេមានតែមកទឹកដូចថ្មីមានណាបាទបើចង់បានចាំឆាតរួចមើលបាយបាយអរគុណនេះអរគុណច្រើនតម្លាញ់បាទអរគុណច្រើនតម្លាញ់មូសច្រើនណាបាទមូសច្រើនមែនតើមកនេះអាឡាច់ទឹកនេះបាយយកដល់ចង់មកមូសច្រើនណាបាទអីបរិការនេះលវយោវិញបាទបាយបាយអស់នេះណាជាស្រ័យពងបិទអត់ចិត្តទេបិទអត់ទៅអេបិទមិនចិត្តទេរបស់យកនេះវិញអេមិនចឹង